ញ្ញាណังនពៀនញ្ញាវិបស្សនាសัพเพเปกุสลาธมิยะเนคังมันเตปะวัจจะเรปัปปัจจะปะธัมมะญญานังนปิยังจาวิปัสสนาสัพเพเปกุสลาธมิยะเนคังมันเตปะวัจจะเรปัปปัจจะปะธัมมะญญานังนปิยังจาวิปัสสนาสัพเพเปกุสลาธมิยะเนคังมันเตปะวัจจะเรណាស់ទៅកត់ហើយយ៉ាងទៅណាស់ទៅគេវិញណាស់ទៅសាជាបន្តណាលើម៉ោង5ថ្ងៃហើយអរគុណក៏សូមឱកាសពីសំណាក់ព្រះថេរាថេរាទាំងអស់ទាំងគ្រប់ពេលទាំងពួងក៏សូមថ្វាយគុំប្រជុំ3នៃព្រះតៃរដ្ឋដោយសេចក្តីគ្រប់សេចក្តីជាថ្លាសត្វសពកាលក៏សូមថ្វាយគុំចំពោះព្រះថេរាថេរាទាំងអស់ទាំងដែលមានប្រកបតមានបណ្ដាញសង្គម Facebook ទាំងអស់ទៀតទាំងក្រៅទាំងខាងក្នុងតទៅម្សិលមិញនិយាយដល់និមិត្តណាដល់និមិត្តគឺទៅទៅនឹងឧបកហនិមិត្តឬបតិភិយខនិមិត្តអុខានិមិត្តគឺនិមិត្តដែលកាន់យកពីជាងដែលមានការបរិកម្មមកពីខាងដើមថាដីដីរហូតជាប់ពីជាងមកទូនៅក្នុងចិត្តលោកហៅថាអុខានិមិត្តគឺកាន់យកដោយចិត្តបានព្រោះអញ្ចឹងការដើរទៅណាក៏បានមិនចាំបាញ់គุยកន្លែងដើរទៅត្រឹមតែមនសិការត្រង់ថាបថវីដែលវាជាប់នៅក្នុងចិត្តហ្នឹងឯងរហូតទៅមិនថាតែធ្វើអីក៏ដោយតែពេលរវាងឧបកហនិមិត្តកើតឡើងហើយត្រូវតែមានការរក្សានិមិត្តម្ដងទៀតអញ្ចឹងរវាងហ្នឹងឈានមិនទាន់កើតឡើងទេទើបតែកើតឧបកហនិមិត្តព្រោះថាឧបកហនិមិត្តវាជាបរមត្ថវាមិនមែនជាបញ្ញត្តិវាជាបរមត្ថព្រោះវាមានរូបរាងសន្តានរបស់រូបារម្មណ៍អញ្ចឹងវាជាបរមត្ថវាមិនមែនជាបញ្ញត្តិបើវាជាបញ្ញត្តិស្ដែងថាវាត្រូវតែចូលដល់ពួកបតិភិយខនិមិត្តហើយវានឹងធ្វើជានៅការឡើងបានតែឥឡូវនេះឈានមិនទាន់កើតឡើងអញ្ចឹងបានប្រាប់ថាឧបកហនិមិត្តជាបរមត្ថមានរូបរាងមានសន្តានមានពណ៌មានអីនឹងឯងតែបុគ្គលនេះគេមិនបានកំណត់ត្រង់រូបរាងសន្តានអីទេកំណត់ត្រង់បរិកម្មថាដីតែវាក៏មានពណ៌សន្តាននឹងឯងអញ្ចឹងវាជាបរមត្ថនៅហើយពីម្សិលមិញកណាបានអធិប្បាយទៅចប់ទៅហើយថា
មុននឹងពួកឧបចារៈកើតឡើងហើយមុននឹងចូលដល់អបនានេះឧបចារៈដែលជាឧបចារៈឈានឬគេហៅថាកាមាវិចារៈមានពួកឥន្ទ្រីមានពួកពលិអីជាដើមកើតឡើងរវាងហ្នឹងឯងដែលធ្វើឲ្យសភាពចិត្តក៏គឺឧបចារៈសមាធិដែលមានភាពតាំងមុំនៅក្នុងអារម្មណ៍គឺបតិពីខនិមិតទៅកំចាត់សត្រូវបានសត្រូវដែលលោកនិយាយគឺនិវរណធัวដោយត្រង់តែมันបានមានន័យថាมันមានធัวផ្សេងផ្សេងទេមានធัวផ្សេងផ្សេងដូចគ្នាមានដូចជាពួកអាកិលេសមានសង្យោជនៈមានពួកខន្ធៈមានពួកស្អីខន្ធៈឲ្យមានពួកអាសវៈជាដើមអូខៈជាដើមពួកនេះមានព្រោះថាពេលកើតឡើងមិនមែនមានតកាមឆន្ទៈតែមួយមុខទៀតដែលត្រូវលះបានសំបីធัวផ្សេងផ្សេងក៏ត្រូវលះដូចគ្នាតែដែលលោកនិយាយថានិវរណធัวទាំង5នេះនិវរណធัวទាំង5នេះយកមកនិយាយនេះព្រោះថាវាជាសត្រូវដោយត្រង់របស់អង្គឈានទាំង5ព្រោះឧបចារៈសមាធិមានអង្គឈានប្រកបហើយតែវាមិនទាន់មានសភាពម៉ាក់តាំងមុំព្រោះថាវាកើតតែ7ខណៈហើយវាក៏ចុះភវង្គអញ្ចឹងពេលឧបចារៈឈានកើតឡើងនេះវាមានអង្គឈានទាំង5កើតឡើងហើយអង្គឈានទាំង5នេះវានឹងគ្រប់សង្កត់ពួកនិវរណធัวដោយត្រង់យ៉ាងវិតកៈដែលកើតឡើងវិតកៈទៅក៏គ្រប់សង្កត់ធីណមិទ្ធមិទ្ធអីធីណមិទ្ធទៅគ្រប់សង្កត់អញ្ចឹងអង្គឈាននេះហើយវាជាអ្នកកំចាត់និវរណធัวដោយត្រង់បានលោកយកតែអង្គឈានតែ5ឬពេលវិចារៈកើតឡើងវិចារៈជាអង្គឈានក៏គ្រប់សង្កត់វិជិកិច្ឆាបានព្រោះតែវិជិកិច្ឆាគឺសេចក្តីសង្ស័យចំណែកឯវិចារៈនេះវាដូចជានឹងបញ្ញាមានការពិចារណាវិចារណញ្ញាណធ្លាប់ឮណាវិចារនេះឬឯកខតាកើតឡើងឯកខតានេះជាតួសមាធិដែលតាំងមុំនៅក្នុងអារម្មណ៍តែមួយវាទៅកំចាត់កាមឆន្ទៈព្រោះកាមឆន្ទៈមានសភាពត្រូវការអារម្មណ៍ច្រើនតិចចង់បានសំឡេងតិចចង់បានក្លិនតិចចង់បានរសជាដើមបើចឹងវាត្រូវការអារម្មណ៍ច្រើនចំណែកឯកខតានេះត្រូវការអារម្មណ៍តែមួយអញ្ចឹងទៅឯកខតានេះជាអ្នកកំចាត់វិអាកាមឆន្ទៈឬព្យាបាទៈត្រូវកំចាត់ទៅដោយអំណាចនៃបៃតិព្រោះព្យាបាទពេលកើតឡើងធ្វើឲ្យចិត្តក្តៅក្រហាយមិនសុខក្តៅក្រហាយឬគេថាធ្វើចិត្តឲ្យវាស្ងួតតែបេតិនេះវាធ្វើចិត្តនេះឲ្យឆ្អែតអញ្ចឹងបេតិនេះជាអ្នកកំចាត់ព្យាបាបាទៈណាឬឧទ្ធចៈកុគុចៈឧទ្ធចៈណាត្រវ័តបេតិព្យាបាទៈត្រូវណាបេតិព្យាបាទៈវិតិជាបាទេឧទ្ធចកុច្ចៈវិតកវិចារៈវិតិសោកត្រូវហើយឧទ្ធចកុច្ចៈឧទ្ធចកុច្ចៈនេះវាទៅធ្វើសេចក្តីមិនអស់ចិត្តនេះមានសេចក្តីសោកព្រោះកាលណាបុគ្គលនេះមានសេចក្តីរីមាយកាលណាមានសេចក្តីរីមាយអត់មានណាមានសេចក្តីសោកទេបុគ្គលដែលរីមាយគឺបុគ្គលដែលមានសេចក្តីទុកតែក៏រឿងនេះតែក៏រឿងនោះនេះអញ្ចឹងតាមានសក្តិរីមីគឺមានភាពកដៅក្រហាយឧទ្ធចៈកុគុចៈមកជាមួយច
ាមួយគ្នាអញ្ចឹងឧទ្ធេចកុគ្គុចកនេះត្រូវលះបានដោយសោកព្រោះសោកនេះវានឹងធ្វើសម្បយុត្តធម៌នេះឲ្យមានសេចក្តីសោកសេចក្តីសោកគឺអីគឺធ្វើឲ្យសម្បយុត្តធម៌នេះទទួលអារម្មណ៍បែបមានសេចក្តីពេញចិត្តព្រោះវាតកាលណាសោកវាព្រមនឹងការតទទួលតែឧទ្ធេចកុគ្គុចកនេះវាធ្វើឲ្យចិត្តនេះគេថារាយមីអីកាលណារាយមីធ្វើឲ្យចិត្តក្តៅក្រក្រហាយអញ្ចឹងឧទ្ធេចកុគ្គុចកនេះហើយជាសត្រូវឬជាធរដែលត្រូវកំចាត់ដោយសពអញ្ចឹងអង្គឈានទាំង5នេះហើយបានលោកប្រាប់ថាជាធរដែលកំចាត់និវរណធរដោយត្រង់អត់មានធរផ្សេងទេតែលោកនិយាយអញ្ចឹងក៏ពិតមែនតែត្រូវតែយល់ថាពេលកាមឆន្ទៈកើតឡើងនេះវាមិនមែនមានតែកាមឆន្ទៈកើតតែមួយទេបើកាមឆន្ទៈកើតតែមួយវានឹងកើតជាអត្តាតែធរទាំងឡាយវាជាអនត្តាអញ្ចឹងវាត្រូវតែមានធម៌ផ្សេងនៃការឡើងធម៌ផ្សេងហ្នឹងហើយដែលហៅថាគិលេសផ្សេងតែផ្សេងពីម្សិលមិញនេះដែលការឡើងព្រួងគ្នានឹងកាមមកឆន្ទៈត្រូវលះដោយអង្គឈានដូចគ្នាតែធម៌5យ៉ាងនេះឯងជាសត្រូវដែលចេញមុខដើម្បីធ្វើឲ្យឈានវិនាសអញ្ចឹងឈាននេះត្រូវតែកំចាត់ធម៌5យ៉ាងនេះដោយត្រង់លោកក៏និយាយថាកំចាត់និវរណធម៌ដោយត្រង់មែនអត់ពាក្យនេះមានណាដោយត្រង់នេះអញ្ចឹងក៏ឲ្យយល់តាមនឹងផងក៏ខាងមុខក៏នឹងឃើញទៀតណានឹងឃើញទៀតពីមិនសម្ដែងចប់ទំព័រនេះហ្នឹងណាហើយមកលឿនបន្តិចមកហើយនាំគ្នាទិញមេរៀនអីផងឲ្យចាំបានចូលម៉ោង 8:20 នាទីមើលណាតទៀតតទៅតំពួរទី191ចប់ហើយណា190ចប់ហើយនីតិកាចប់ហើយវិសុទ្ធិមគ្គក៏ចប់ហើយតទៅ191ណាគាត់នឹងនិយាយថាសេចក្តីផ្សេងគ្នារវាងឧកហៈព្រោះឧកហៈកើតឡើងហើយណាឥឡូវនេះកើតឡើងហើយតែបតិភិខានិមិត្តមិនទាន់កើតឡើងព្រោះវានឹងមានអីច្រើនជាងនេះទៀតមានសប្បាយៈអសប្បាយៈអីនេះនឹងកើតឡើងទៀតមន់អានមកចាព្រះអាចារ្យសំការពីសណ្ឋិរៈរបស់យើងបន្តពីរៀននៅក្នុងអង្គសុទ្ធិមេតទំព័រ191ភាពផ្សេងគ្នានៃឧកហនិមិត្តនិងបរិភាកនិមិត្តតទៅនេះជាសេចក្តីផ្សេងគ្នានៃឧកហនិមិត្តដែលពោលមកមុននិងបរិភាកនិមិត្តនេះក្នុងពាក្យដែលពោលមកនោះក្នុងឧកហនិមិត្តតោកសិននៅប្រកបបរិភាកនិមិត្តហាក់ដូចជាជ្រែកឧកហនិមិត្តចេញមកប្រកាសជានិមិត្តដែលបរិសុទ្ធជាឧបកហនិមិត្ត100ដង1000ដងដោយកិច្ចចោះឆ្លោះពុកដែលនាំចេញពីស្រោដោយសម្បកសាំងដែលខាត់យ៉ាងល្អហើយដោយប្រចាំងចេញពីពពកដោយហ្វូងសត្វអុកសហើរកាត់ពីខាងមុខពពកខ្មៅតែថានិមិត្តនោះមិនមែនជាវត្ថុដែលមានពណ៌សន្តានព្រោះបើជាវត្ថុមានពណ៌សន្តានដោយនោះសោតក៏ប្រើជាវត្ថុដែលដឹងបានតាមចក្ខុជារបស់ត្រូតគ្រៀនស
ទៀងអង្អែលបានចាត់ចូលក្នុងលក្ខណៈ3បានប៉ុន្តែនេះមិនមែនដូច្នោះពិតណាស់និមិត្តនោះវាជាវត្ថុដែលកើតពីសញ្ញាក្នុងភាវនីត្រឹមតែជាអាការៈដែលប្រកាសដល់អ្នកបានសមាធិប៉ុណ្ណោះតាំងពីពេលដែលប្រតិភិកនិមិត្តនោះកើតឡើងហើយនិវរណៈទាំងឡាយក៏ត្រោបចុះទៅកិលេសទាំងឡាយក៏ស្ងប់រងាប់ទៅចិត្តក៏តាំងមាំដោយឧបចារសមាធិពិតនេះសិនណានេះមើលសេចក្តីផ្សេងគ្នារវាងឧកហនិមិត្តនិងបតិភិកនិមិត្តណាចាំសរុបឲ្យចាប់ចាប់សិននេះសេចក្តីផ្សេងគ្នាណាគាត់ចង់យកមកនិយាយកន្លែងនេះចង់មកប្រៀបធៀបថាឧកហនិងបតិភិកនេះសំបីគេថាអីឧកហនេះវាក៏ជាប់ផ្លូវចិត្តដូចគ្នាកាយផ្លូវមโนទ្វាបតិភិកនិមិត្តក៏កាយផ្លូវមโนទ្វាដូចគ្នាប្រពតិភិកនិមិត្តវាជាបញ្ញត្តិឧកហនិមិត្តវាមិនជាបញ្ញត្តិណាតែវាជាបរមត្តតែបរមត្តដែលកាន់យកតាមផ្លូវចិត្តបតិភិកនិមិត្តជាបញ្ញត្តតែកាន់យកផ្លូវមโนទ្វាព្រោះអញ្ចឹងតាំងពីនេះវាកាន់យកតាមមโนទ្វាដោយគ្នាវាមិនអាចទៅឃើញតាមចក្ខុបានទេព្រោះឥឡូវនេះបើឃើញតាមចក្ខុបានវាត្រូវតែមានការបរិកម្មតែឥឡូវនេះយើងឈប់បរិកម្មហើយនៅឈប់ហើយព្រោះវាជាប់ពីអញ្ចឹងមកយកទុកនៅក្នុងចិត្តហើយនេះកាន់យកតាមផ្លូវចិត្តលោកហៅថាមโนទ្វារិកាចិត្តឬមโนទ្វាអញ្ចឹងបានប្រាថ្នានេះសេចក្តីផ្សេងគ្នាវាមានត្រង់នេះមួយជាបរមត្តមួយជាបញ្ញត្តិតែកាយផ្លូវមโนទ្វាដូចគ្នាមែនអត់ហើយមួយទៀតវាមានសន្តានវាមានពួរមានសន្តានមានពួរគឺណាអូកហនេះនិមិត្តប្រវាជាបរមត្តតែបតិភិកនិមិត្តវាអត់មានពួរអត់មានសន្តានបើមានពួរមានសន្តានវាត្រូវតែឃើញតាមចាស់ខុបានតែបតិភិកនិមិត្តឃើញចាស់ខុបានអត់ឃើញតាមចាស់ខុបានអត់អត់ទេមែនអត់វាកើតផ្លូវមโนទ្វាប្របញ្ញត្តិដឹងបានផ្លូវមโนទ្វាតែមួយមុខបានលោកនិយាយអញ្ចឹងណាមើលណាកថាភិបសេចក្តីផ្សេងគ្នារវាងឧកហនិមិត្តនិងបតិភិកនិមិត្តតទៅនេះជាសេចក្តីផ្សេងគ្នានៃឧកហនិមិត្តដែលពោលមកមុនពោលមកមិញសិនមិញនេះឯងនិងបតិភិកនិមិត្តនេះក្នុងពោលក្នុងពាក្យដែលនឹងពោលតទៅនេះក្នុងឧកហនិមិត្តតោកសិននៅប្រកាសនេះតោកសិននៅប្រកាសជាការបញ្ជាក់ប្រាប់ថាម៉េចតោនៃកសិននេះនៅប្រាកតឧកហនិមិត្តនៅមានតោកសិនមែនអត់ជាការបញ្ជាក់ប្រាប់ថាម៉េចប្រាប់ថាវាមានពណ៌មែនអត់មែនណាបើมันមានពណ៌សូថាវានៅមានតោអត់អត់ទេវាមានពណ៌វាមានស្នាមដៃស្នាមជើងមែនអត់នេះគឺតោហើយអាពណ៌ស្នាមដៃស្នាមជើងនេះណាយ៉ាងមានណាយយជើងទៅជន់ណាស្នាមដៃប្រឡាក់ស្នាមដៃស្នាមជើងថាតោនេះវាមានអាលក្ខណៈចេះនេះព្រោះរូបារម្មណ៍វាត្រូវមានអីអីមកកាត់ចេះហើយដើម្បីឲ្យកាត់ជារូបារម្មណ៍ព្រោះបើថាស្អីបើយើងមើលអាកាសហើយអត់មើលអាកាសទៅឃើញរូបារម្មណ៍អត់ឃើញតែសពេញបើមិនអត់អញ្ចឹងវាអត់មានអាស្អីស្អីមកកាត់ចេះទេរូបារម្មណ៍គឺនេះវាមានអីនៅខប់ជាខេតដែនរបស់វាអញ្ចឹងអាពណ៌នេះហើយនេះ
គេហៅថាវាមានរុមានស្អីគេថាមានវងមូលជាលក្ខណៈនៃរូបារម្មណ៍អញ្ចឹងបើវាជារូបារម្មណ៍វាត្រូវតែមានអីមានពណ៌អាពណ៌គឺរូបារម្មណ៍ហ្នឹងអញ្ចឹងតើប្រាប់ថាបើហើយវាមានអីវាមានស្នាមដៃស្នាមជើងមានកលាដៃកលាជើងអីនេះវាមាននៅពេលយើងនឹងធ្វើយើងច្បាច់វាអត់យើងច្បាច់ដៃអញ្ចឹងវាមានស្នាមដៃអត់មានអាស្នាមដៃនេះឲ្យគេហៅថាតោសនៃកសិណបើតោសនៃកសិណមានសម្ដែងថាម៉េចសម្ដែងថាវាជាបារៈបរមត្ថព្រោះវាជារូបារូបារម្មណ៍តែបុគ្គលនេះគេសម្លឹងរូបារម្មណ៍អត់អត់ទេបើសម្លឹងរូបារម្មណ៍ឬទៅសម្លឹងពណ៌វាកើតជាវណ្ណៈកសិណក៏និយាយពីម្សិលមិញហ្នឹងឯងនៅតែកើតទៀតណាវានឹងកើតជាវណ្ណៈកសិណតែគេសម្លឹងអីសម្លឹងដៃតែទោះបីសម្លឹងដៃយ៉ាងណាវាត្រូវតែមានពណ៌មែនអត់ប្រុសពណ៌វាចូលដៃបានអត់អត់ទេតែគេមិនបានមនសិការពណ៌គេមនសិការដៃតែទោះបីយ៉ាងណាវាត្រូវតែមានពណ៌អាពណ៌នេះឲ្យគេហៅថាតោសនៃកសិណវាមាននៅបើតោសនៃកសិណវាមាននៅសម្ដែងថាម៉េចសម្ដែងថាវាជាបរមត្ថឬបញ្ញត្តិជាបរមត្ថមែនអត់អញ្ចឹងបានលោកប្រាប់ថាឧកហនិមិត្តដែលកណាសីឲ្យនេះបរិកម្មហើយនៅឧកហនេះវាមានអារម្មណ៍ជាបរមត្ថដូចគ្នាតែមួយឃើញផ្លោចាកខោអាមួយឃើញផ្លោមកមនោតែជាឧកហនេះនិមិត្តដូចរូបបរមត្ថដូចគ្នាអញ្ចឹងបានប្រាប់ថាតោះនៃកសិណគឺយ៉ាងចេះអាមើលណានេះក្នុងឧកហនិមិត្តតោះកសិណនោះនៅប្រាកដនេះហើយវាជាបរមត្ថតែវាកាផ្លោចិត្តវាមានពណ៌នៅតែមិនបានមនសិការពណ៌ទេតែកំចោលពណ៌ធ្វើពណ៌នឹងដីឲ្យទៅជាមួយគ្នាណាព្រោះពណ៌มันអាចចោលมันអាចចោលទីអាស័យរបស់ខ្លួនបានព្រោះអាទីអាស័យរបស់ខ្លួនគឺដីបតិភិយខនិមិត្តហាក់ដូចជាជ្រែកឧកហនិមិត្តចេញមកនេះហាក់ដូចជាជ្រែកមានន័យថាម៉េចមានន័យថាវាមិនមែនជាបរមត្ថមែនអត់បើវាជាបរមត្ថវានឹងជ្រែកចឹងបានអត់អត់ទេព្រោះអាភាពដែលថ្លានេះហើយវានឹងជ្រែកចេញមកមើលក៏នឹងនិយាយតទៀតហាក់ដូចជាជ្រែកឧកហនិមិត្តនេះចេញមកណាចេញមកមានន័យថាម៉េចវាភ្លឺថ្លាហ្មងភ្លឺថ្លាមកនេះបើចឹងគាត់ថាប្រាកដជានិមិត្តដែលបរិសុទ្ធជាងឧកហនេះនិមិត្តឧកហនិមិត្តនេះมันទាន់បរិសុទ្ធព្រោះអីមានស្នាមដៃស្នាមជើងអត់មានមែនអត់នេះមានកលាដៃកលាជើងច្បាច់ទៅមានហើយនេះអញ្ចឹងទៅប្រាប់ថាវាមិនអាចបរិសុទ្ធបានតែឧកហនេះតែបតិភិយខនិមិត្តมันមានអញ្ចឹងទេអាកលាដៃកលាជើងនេះនឹងបាត់ទាំងអស់ជ្រែកហើយសស្គូហ្មងស្អាតហ្មងដូចគ្នានឹងព្រះច័ន្ទពេញបងបរមីនេះអាមើលណាតទៀតឧកហនិមិត្ត100ដងស្អាតជាង100ដង1000ដងដូចកញ្ចក់ឆ្លោះមុខដែលនាំចេញពីស្រោមបើកមកធ្វើមិនវ៉ាវមែនអត់វ៉ាវណានេះអានេះគឺហៅកញ្ចក់ដែលវាថ្មីចេញពីស្រោមមកហ្នឹងហើយនេះបើមិនអញ្ចឹងណាសានសានមុខខ្មៅឲ្យសានមើលកញ្ចក់មើលទៅហ្នឹងហើយកាត់គ្នាហ្នឹងហើយដាក់កញ្ចក់ទៅដឹងហ្មងអាណាខ្មៅអាណាសដឹងហើយនេះដោយសបនេះដោយសបសាំងដែលខាត់យ៉ាងល្អហើយនេះដឹងតើសាំងគេខាត់មែនអត់ចរណៃនៅថ្លាវាប់ហ្នឹងហើយនេះអញ្ចឹងវាមិនមែនឧកហៈទេវាចូលដល់
បញ្ញត្តិហើយឥឡូវនេះដោយព្រះច័ន្ទចេញពីពពកនេះព្រះច័ន្ទចេញពីពពកមើលទៅពេលយប់យប់នេះនឹងចេញមកណាមែននៅក្នុងបន្ទប់ទេណាមិនឃើញទេចេញមកមើលមកឃើញហើយដោយហ្វូងហុងសត្វកុកហើរកាត់ពីខាងមុខពពកនេះបើពណ៌តកុកកុកសោមានកុកណាខ្មៅឃើញកុកខ្មៅមានអីអត់មានទេណាកុកអីតែមានកុកខ្មៅមានអត់កុកក្រមានណាអូអានេះក៏ថានេះហើរកាត់ពីពពកខ្មៅអញ្ចឹងស្អីតកុកកុកសោមែនអត់បើបើនិយាយអញ្ចឹងណាព្រោះមួយខ្មៅនឹងសោវាកាត់គ្នាអានេះពពកខ្មៅណាអានេះអានេះណាអញ្ចឹងសរុបថាជ្រែកចេញមកហើយស្អាតដូចគ្នានឹងសាំងដែលគេសម្បកសាំងដែលគេខាត់ហើយដូចគ្នានឹងព្រះច័ន្ទអត់មានពពកចេញពីពពកដូចនឹងសត្វកុកសហើមុខនឹងហើមុខពពកខ្មៅនេះមើលទៅឃើញមកយ៉ាចេញជ្រូកមកណាអាបើយើងងឹតៗយើងបើកភ្លើងបន្ទប់ហើយបើកទ្វារមកហ្នឹងឯងមានតែម្នាក់ឯងហ្នឹងឯងសោះស្គូសណាឡងសាកមើលទៅហ្នឹងឯងវ៉ាប់អាហើយគេថាម៉េចកន្លែងនេះតោះទៀតម៉េចតែអីតែថានិមិត្តនោះអាតែថាកពុទ្ធវាព្រោះណាតែមិនដឹងគេសភុគេគណៈជ្រលកាឲ្យតាមខុសតាមសភុគេទៅអាតែថានិមិត្តនោះនិមិត្តអីបតិភិកានិមិត្តនោះណាមិនមែនជាវត្ថុដែលមានពួរសន្តានាបតិភិកានិមិត្តនោះមិនមែនជាវត្ថុដែលមានពួរឬសន្តសន្តានព្រោះបើជាវត្ថុដែលមានពួរសន្តានដូចនោះសោតក៏ក៏បីជាវត្ថុដែលដឹងបានតាមចាកខោមែនអត់ព្រោះវាមានពួរអត់បតិភិកានិមិត្តមានពួរអត់អត់មានមែនអត់អត់មានពួរអត់មានសន្តានទេបើថាមានពួរមានសន្តានវាត្រូវតែកើតជារូបរូបារម្មណ៍បើត្រូវជាបើកើតជារូបារម្មណ៍វាត្រូវតែដឹងផ្លោណាចាខោក៏តាមសភៅគេថាហ្មងក៏បីដឹងបានតាមចាកខោនេះអានមកហើយមិនហ្នឹងនេះអញ្ចឹងបើថាវាជាបើវាមានពណ៌ណាវាត្រូវតែដឹងបានតាមចាខោមែនអត់តែវាដឹងមិនបានបើដឹងមិនបានសំដែងថាវាជាអីបតិភិកានេះនិមិត្តនេះអាតទៀតវាមានលក្ខណ៍ណាក៏បីជាវត្ថុដែរដឹងបានតាមចក្ខុនេះតែវាដឹងបានអត់អត់ទេប្រាប់ហើយថាមិនមែនជាវត្ថុដែលមានពណ៌សន្តានព្រោះបើជាវត្ថុដែលមានពណ៌សន្តានដូចនោះសោតក៏បីជាវត្ថុដែលដឹងបានតាមចក្ខុតែវាមានចឹងអត់អត់មានបើអត់មានដឹងមិនបានជារបស់គ្រូតក្រៀតជារបស់គ្រូតក្រៀតមែនពិតប្រាកដតែមកបើរបស់គ្រូតក្រៀតចាំបានអត់ចាប់បាននេះយ៉ាងកែវនៅគ្រូគៀបានអត់ចាប់បានតែបតិភិកានិមិត្តចាប់ចឹងបានអត់អត់នឹងឯងនេះស្ទាបង្អែលបានណាតែគ្រូគៀស្ទាបង្អែលបានណាហាដល់លងឬមិនដល់លងនេះណាចាត់ចូលក្នុងលក្ខណៈ3បានមិនចឹងជារបស់គ្រូគ្រៀតស្ទាបង្អែលបានបើក៏ចង់ប្រាប់ថាបើបតិភិកានិមិត្តនេះវាមានពណ៌សន្តានបើវាមានពណ៌សន្តានแสดงថាវាមិនវាជារូបអារម្មណ៍អត់វាជារូបអារម្មណ៍បើវាជារូបអារម្មណ៍វាត្រូវតែចាំអែលបានមែនអត់បានហើយវាត្រូវតែឃើញដោយចាស់ខុសបានហើយវាត្រូវតែមានលក្ខណៈទាំង3គឺអានិច្ចំទុក្ខំអនត្តអនត្តាតែបតិភិកានិមិត្តនេះឃើញដោយចាស់ខុសបានអត់អត់ទេដែលវាឃើញមកបានព្រោះថាវាមិនមានពណ៌នឹង
សន្តានហើយវាចាប់អង្អែលមិនមិនបានអញ្ចឹងវាមានរូបរាងអត់អត់មានទេអញ្ចឹងវាក៏ជាលក្ខណៈ3បានអត់អត់បាននេះគាត់ចង់និយាយចេះបើរូបារម្មណ៍និយាយសិនរូបារម្មណ៍រូបារម្មណ៍រូបារម្មណ៍នេះបើថារូបារម្មណ៍នេះវាជាបរមត្ថអត់វាជាបរមត្ថបើជាបរមត្ថវាចាំអង្អែលបានអត់នេះបានមែនអត់ចាំអង្អែលតែពេលចាប់វាមិននេះទេណាពេលចាប់វាមានរូបារម្មណ៍ទេណាវាក៏ជាភោតថភាភោតថភារម្មណ៍អាតែវាក៏ឈ្មោះថារូបគ្រួតគ្រួតក្រៀតព្រោះវាប៉ះផ្ទុកគ្នាបានអញ្ចឹងបើវាគ្រួតក្រៀតវាជារូបបរមត្ថអញ្ចឹងវាត្រូវតែមានត្រៃលក្ខអត់ត្រៃលក្ខចាត់ចូលក្នុងត្រៃលក្ខបានមែនអត់បានគឺអានិច្ចំទុក្ខំអនត្តអនត្តាតែបតិភាវខនិមិត្តអញ្ចឹងអត់អត់ទេអញ្ចឹងបានប្រាប់ថាបតិភាកនិមិត្តមិនមានត្រៃត្រៃលក្ខព្រោះវាជាបញ្ញត្តិព្រោះបតិភាកនិមិត្តគឺអីគឺបញ្ញត្តិវាដូចគ្នានឹងនេះនេះពៀននេះពៀនជាសង្កតៈឬអសង្កតៈបញ្ញត្តិនោះអសង្កតៈមែនអត់អញ្ចឹងវាអត់មានត្រៃលក្ខនេះគាត់ចង់និយាយចេះអញ្ចឹងបើវាគាត់ជារូបារម្មណ៍ណាវាត្រូវតែយកមកពិចារណាជាត្រៃលក្ខបានតែពិចារណាមិនបានព្រោះវាជាអសង្ខតៈវាមិនមែនមានពណ៌មានអីទេជ្រែកចេញមកកដាលពពកហ្នឹងឯងចេញមកនោះអាមើលណាតទៀតប៉ុន្តែនេះមិនមែនដូច្នោះនេះនិយាយមកសរុបទាំងអស់ចាត់ចុងក្រោយថាប៉ុន្តែនេះមិនមែនដូច្នោះទេមិនអាចពោលជាងបានទេបាទណានិមិត្តនោះវាជាវត្ថុដែលកើតអំពីសញ្ញាក្នុងភាវនាណាគេអានេះក៏សម្រាប់បុគ្គលដែលគេបានឈានគេដឹងតែយើងក៏ដឹងថានេះជាលក្ខណៈនៃសញ្ញាការចងចាំរបស់បុគ្គលដែលបានឈានគេបានឈានគេដឹងថាលក្ខណៈរបស់បតិភាគនិមិត្តគឺអីត្រឹមតែជាអាការៈដែលប្រកបដល់អ្នកបានសមាធិប៉ុណ្ណោះនេះសមាធិប៉ុណ្ណោះណាតាំងពីពេលដែលបតិភាខនិមិត្តនោះកើតឡើងហើយអាការពិតកើតឡើងមកវាមិនគួរនឹងកើតឡើងណាអាមនពលថាកើតឡើងក៏មិនបានទេចាអាការពិតព្រោះគួរនឹងប្រែថាតាំងពីពេលដែលបតិភាខនិមិត្តនោះប្រកាសហើយប្រែថាកើតឡើងមិនបានព្រោះបតិភាខនិមិត្តវាជាបញ្ញត្តិមែនអត់ហើយបញ្ញត្តិជាសង្កតៈឬអសង្កតៈនិយាយមិនឯងជាសង្កតៈឬអសង្កតៈអសង្កតៈមិនអត់បញ្ញត្តិណាបើវាជាអសង្កតៈវាមានការកើតឡើងអត់អត់អញ្ចឹងប្រែនៅក៏នៅតែប្រែនៅនេះដែរចាប្រែនៅភ្លាត់បតិភាគនិមិត្តមិនមានការកើតឡើងទេបតិភាគនិមិត្តប្រកាសណាបានវាត្រូវប្រកាសកើតឡើងមែនអត់នេះព្រោះថាប្រកាសហើយណាព្រោះវាអត់មានការកើតឡើងទេបញ្ញត្តិនោះអានតាមើលណាបតិភាគនិមិត្តប្រកាសហើយស្អីតទៀតនិវរណធម៌ទាំងឡាយក៏ទ្រោមចុះតោក៏គឺត្រូវកំចាត់ថ្ងៃទ្រោមចុះតោនោះគិលេសទាំងឡាយក៏ស្ងប់ប្រងាប់តោចិត្តក៏តាំងមួមដោយឧបចារសមាធិដោយបាទនេះកញ្ញាធัว3យ៉ាង1បតិភាគនិមិត្ត2និវរណធម៌គ្រប់សង្កត់3ឧបចារសមាធិមែនអត់នេះសេចក្តីក៏និយាយមកចាចាប់ណៃឲ្យបានណាយាយអញ្ចឹងយើងត្រូវតែដឹងថាដែលគាត់និយាយនេះចំគោលអីអញ្ចឹងសរុបថាម៉េចសរុបថាឧកហនិមិត្តនិងបតិភាខនិមិត្តវាម៉េច
បើចង់ឃើញសេចក្តីផ្សេងគ្នាគឺយ៉ាងចេះចាសសេតិមកឧកហនិមិត្តសេចក្តីផ្សេងគ្នារវាងឧកហនេះនិមិត្តអាសេចក្តីផ្សេងគ្នាមួយខាងលើខាងនេះឧកហខាងនេះបតិភិកនិមិត្តអាហើយនឹងឃើញដាក់ចំណងជើងសេចក្តីផ្សេងគ្នារវាងទៅបាទយើងបាក់បតិភិកនិមិត្តចាបតិភិកនិមិត្តគណៈ1ឧកហនេះចំណុចទី1អាតែមកឲ្យឃើញថាមិនកសីផ្សេងគ្នាមិនមួយជាបរមត្តឧកហនេះវាជាបរមត្តបែណាព្រោះវាជារូបារូបារម្មណ៍តែគេសម្លឹងរូបារម្មណ៍អត់គេសម្លឹងរូបារម្មណ៍អត់អត់ទេនិយាយមកលឹម100ដងហើយនៅតែកើតទៀតអាយចឹងគេកំពុងសម្លឹងកសិនទៅសម្លឹងរូបារម្មណ៍ហ្មងវាជាបរមត្ត2ចានៅតែកើតទៀតណាកើតទៀតប៉ះបាញ់ជាបរមត្ត2ដឹងផ្លូវចិត្តហេដឹងបរមត្តហើយសេតាជាដឹងផ្លូវចិត្តយ៉ាប់ហ្នឹងគេគិតតែនឹងទៅថាដឹងផ្លូវចិត្ត3មានសភាវៈ3មានសភាវៈបីដើង3មានសភាវៈ4កំណត់ជាត្រៃលក្ខបានកំណត់ដោយត្រៃលក្ខបានអាមើលសេចក្តីផ្សេងគ្នាក៏នឹងឃើញថាវាផ្សេងមានហ្មងអាកណ្ណាក៏ស្រុបមកពីសភៅហ្នឹងឯងក្នុងសភៅនេះមានហើយតែអាវាខ្ចាយទៅអីកអាតែស្ទុះស្អីទេសិនដេលមកយកហើយមកស្ទុះទៀតអាមួយផ្ទុយគ្នាចាមួយមិនមែនជាប្រមាថជាបញ្ញត្តិហ្នឹងហើយជាបញ្ញត្តិទៅឲ្យមើលសេចក្តីផ្សេងគ្នាពីដឹងផ្លូវចិត្តហ្នឹងឯងដូចគ្នាបីมันមានសភាវៈព្រោះវាមានវាជាបញ្ញត្តិវាមិនអាចទៅមានសភាវៈបានទេបួនមកมันអានឹងកំណត់ជាត្រៃលក្ខមិនបានជាត្រៃលក្ខតអាហេសេចក្តីផ្សេងគ្នា4ចំណុចនេះមើលតើក្នុងសភុនឹងមានហើយតែបើអានមិនល្អសរុបមិនបានទេឯងឯងបាត់ទៅរកហលហ្នឹង
នុងសភៅមានហើយណាក្នុងសភៅតែវាអត់មានលំដាប់លំដោយទៅគណៈកសិរុបឲ្យមកថាវាមាន4ចំណុចចឹងហើយ4ចំណុចអើក៏គាត់កំពុងនិយាយប្រៀបធៀបគ្នានឹងឧកហានិមិត្តនិងបតិភិខានិមិត្តគឺអីអញ្ចឹងយើងបានតែមួយមកផ្ទុយគ្នាទាំងអស់នេះក្នុងសភៅមានហើយអានេះយកចិត្តហើយអានេះតាមផ្លូវចិត្តហើយឧកហៈយកផ្លូវចិត្តហើយបើបរិកម្មតាមបញ្ចធ្វាមែនអត់អាឧកហៈនេះកាន់យកហើយតើកហៈធាតនេះឧកហៈនេះកាន់យកពីជាងមកទុកក្នុងចិត្តហើយឥឡូវដឹងផ្លូវមនោធ្វាអាច្រឡំហើយអាច្រឡំទៅបីក៏បានបន្លំបន្លំក៏ឲ្យតែបោកបានដែរឯងយំឯងហើយយំឯងអំបែងចេះគេថារីអភិធម្មសិតតបែងឡើយយំឯងអត់បែងចេះហ្នឹងហើយបានបែងហ្នឹងចេញមកនិយាយបែងបាត់ហ្នឹងมันមានណាมันមានទេมันមានតាมันមានសភាវៈมันមានជាសភាវៈក៏បានដូចតែគ្នាហ្នឹងឯងมันមានឬมันមានជាសភាវៈมันមានជាសភាវៈមួយតែគ្នាហ្នឹងមានអីខុសក៏វាជាបញ្ញត្តិថាគេអ្នករៀនបែកញ៉ាខ្លួនឯងមិនបែកទេប្រក្តីបែកប្រចាំហើយអត់ដឹងណាបែកលក្ខស្លុយប្រចាំហើយថាគេអ្នករៀនបែកអាខ្លួនឯងនៅជាមួយការបែកហើយអត់ដឹងញោមខមមិនតណាវិញអូយនឹងនិយាយស្អីពួកនឹងកណាមចេះនិយាយពួកស្អីណាដែរអូដឹងនិយាយទេអូឌឺយ៉ាងងាប់ហើយនឹងអីទៅពួកនឹងណាខមមិនដើម្បីឲ្យគេបានក្រោយចូលទៅចាប់តើទួនស្លែងអស់ទៅអញ្ចឹងអរុយណាអានេះ4ចំណុចណាសក្តីផ្សេងគ្នាមើលតើក៏និយាយឲ្យអធិប្បាយឲ្យជាបរមត្ថអាមួយជាបញ្ញត្តិណាជាបញ្ញត្តិអាមួយដឹងផ្លូវចិត្តដឹងតាមផ្លូវចិត្តអាមួយទៀតដឹងតាមផ្លូវចិត្តដូចគ្នាតែមួយជាដឹងតាមផ្លូវចិត្តមួយជាបរមត្ថមួយជាបញ្ញត្តិបញ្ញត្តិយ៉ាងណាមិញត្រូវតែដឹងតាមផ្លូវចិត្តណាមិនណាបញ្ញត្តិ
ដែលលោកម្ចាស់ឮឮឯនេះឮឈ្មោះនេះឈ្មោះនេះឈ្មោះនេះនោះអីហ្នឹងដឹងផ្លូវមនុស្សទ្វាទាំងអស់មិនមែនដឹងផ្លូវតាមសោតៈអីទេណាសោតៈឮតែសំឡេងទេដែលដឹងបានដឹងតាមផ្លូវមនុស្សទ្វាទាំងអស់ណាឈ្មោះនេះបញ្ញត្តិហើយវាជាសភាវៈមានសភាវៈបើវាមានសភាវៈវាត្រូវតែមានលក្ខណៈជាត្រៃត្រៃលក្ខព្រោះអញ្ចឹងបើជាត្រៃលក្ខសំដែងថាកំណត់ចម្រើនវិបស្សនាបានតែបើជាបរមត្តអត់ជាបញ្ញត្តិអត់ទេជាបរិភពនេះមិនមែនជាសភាវៈផងបើមិនមែនជាសភាវៈមិនមានត្រៃត្រៃលក្ខបើមិនមានត្រៃលក្ខក៏មិនអាចកំណត់ជាយកមកចម្រើនវិបស្សនាបានដែរអញ្ចឹងបានលោកប្រាប់ថាវាអត់មានពួកនេះអ่ะតទៅទៀតពួកណោដីកាតរឿងចាធីមើលអានណាអានដីកាមរោ92តោះទៀតណាទីនិយាយមើលដីកាបន្តទៀតសព្វមរោ92មហាដីកាអុគហនិមិត្តនិងបរិធិគនិមិត្តមហាដីកាភាពផ្សេងគ្នានៃអុគហនិមិត្តនិងបរិធិគនិមិត្តបាត់ថាអ៊ីម៉ាសាប្រែថាជាមួយបរិភិក្ខេនិមិត្តស្នាមរាវដៃស្នាមរាវដៃស្នាមបាតដៃឈ្មោះថាដល់ហឡូហើយប្រមាណទាំងឡាយទេយ៉ាអត់ស្មោះណាតែបងតែបងដល់ទៀតបាត់អាចបាត់សែហួយហែអានេះបាត់សាក់ថ្មខ្លះហ្នឹងសាក់ទៅពេញពេញទៅយកមកក្រោយនេះទៅបាត់ថាអ៊ីម៉ាសាក់ប្រែថាជាមួយប្រតិភិកនិមិត្តស្នាមរាមដៃស្នាមបាត់ដៃជាដើមឈ្មោះថាតុបនៃកសិទ្ធដោយឧបមាទាំងឡាយមានវងកញ្ចក់ជាដើមលោកសំដែងដល់ភាពដែលបរិភិក្ខនិមិត្តបរិសុទ្ធល្អនិងមកចាប់ជាឧបហនិមិត្តបរិភិក្ខនិមិត្តនោះឯងឈ្មោះថាមិនមានពណ៌មិនមានសន្តានក៏ព្រោះរោគសភាពដែលជាបរមត្តមិនបានពាក្យថាបើមានគឺជាវត្ថុដែលមានពណ៌និងសន្តានពាក្យថាចាត់ចូលក្នុងលក្ខណៈ3គឺមានលក្ខណៈ3មានឧបតលក្ខណៈជាដើមតទៅឬថាប្រកបដោយលក្ខណៈ3មានភាពជារបស់មិនទៀងជាដើមលោកអាចារ្យធ្វើទុកក្នុងចិត្តថាប្រសិនបើបរិភិក្ខនិមិត្តនេះមិនជាដូច្នេះគឺមានពណ៌ជាដើមសោតនិងមានភាពជាអារម្មណ៍របស់ឈាមបានយ៉ាងណាដូច្នេះហើយទៅពោលថាកេវលង្ហិដូច្នេះជាដើមពាក្យថាដែលកើតពីសញ្ញាបានដល់ដែលភាវនាសញ្ញាធ្វើឲ្យកើតគឺត្រឹមតែកើតឡើងហើយពីភាវនាសញ្ញាពិតហើយធម៌ដែលមិនមែនជាសភាវៈ
រមែងមិនមានសមុទ្ធានសំបីចាធัวណាណាព្រោះហេតុនោះទើបលោកអាចារ្យពោលថាមានត្រឹមតែអាការៈប្រកាសដូចនេះចប់មហាឫកានេះណាមើលកថាចេះណាលោកមើលណាតើទីកថាបទថាអ៊ីម៉ាត់សាប្រែថាជាមួយបតិភិយខនិមិត្តក៏បតិភិយខនិមិត្តហ្នឹងឯងស្នាមបាតដៃស្នាមបាតជើងណាបាតដៃម្រាមដៃហ្នឹងឯងស្នាមម្រាមដៃស្នាមបាតដៃជាដើមឈ្មោះថាតោសនៃកសិនមិនហ្នឹងឯងតោសនៃកសិននេះឧកហនិមិត្តមានតោសនៃកសិនព្រោះវាមានស្នាមបាតដៃស្នាមបាតជើងម្រាមដៃហ្នឹងឯងយើស្រួលក៏យកទៅជន់ទៅអីនេះឈ្មោះថាតោសនៃកសិនដោយឧបមាទាំងឡាយមានវងកញ្ចក់ជាដើមលោកសំដែងដល់ភៀបដែរបតិភិយខនិមិត្តបរិសុទ្ធល្អនិងមាត់ចត់ជាងឧកហនិមិត្តគឺមាត់ចត់មានន័យថាវាជ្រែកពពកចេញមកហ្នឹងហើយដូចជានឹងហ្វូងសត្វកុកសហើកាត់ពពកខ្មៅជាដើមពួកនេះក៏ហៅថាជ្រែកចេញមកអញ្ចឹងវាមាត់ចត់ជាងមាត់ចត់ស្អាតជាងបតិភិយខនិមិត្តនោះឯងឈ្មោះថាมันមានពណ៌នេះมันមានពណ៌มันមានសន្តានព្រោះក៏ព្រោះរោគសភាវៈដែលជាប្រមាទมันបានព្រោះវាជាបញ្ញត្តិហ្នឹងឯងវាជាបញ្ញត្តិហ្នឹងឯងបានវាជាបច្ច័យឲ្យឈានកើតឡើងនេះឈានកើតឡើងបានព្រោះថាអាស័យបញ្ញត្តិនេះមានពួកបតិវិកសិនជាដើមហ្នឹងឯងរោគมันបានទេណាតរោគកន្លែងណាក៏មានដែរនេះបើរោគមានវាត្រូវតែយកមកចម្រើនវិបស្សនាបានតែចម្រើនវិបស្សនាมันបានទៀតអញ្ចឹងទើបប្រាប់ថាវាមិនមានពណ៌มันមានសន្តានពាក្យថាបើមានណាកន្លែងនេះប្រែបន្រោះមកដឹងស្អីដីកាក៏ខុសអាមហាឌីសវិសុទ្ធិមៈក៏ខុសតពីទៅណាគណៈឈៀលកែបាទកែទៅវាវិញពេកបើមានចាស់រោទៅនេះបើមានក្នុងវិសុទ្ធិមៈណាមានពាក្យថាបើមានចាស់អានមកមិនមានបើមាននេះគ្មានទេហើយចេះយកមកកែទៅអានេះធ្វើមិនមើលអត់ទេចាអត់ទេប្រែអត់ដូចគ្នាប្រែខុសក្នុងនឹងឯងអត់ក៏ទៅប្រែតាមគេមកទៅអត់មើលអាដីកាអត់មើលអាវិសុទ្ធិមៈថាម៉េចអីមិនអត់មើលចេះតែយកមកយ៉ាងចាប់មករៀនថ្មីពួកនេះពាក្យថាបើមានគឺជាវត្ថុដែលមានពណ៌និងសន្តានណាក៏តែក្នុងវិសុទ្ធិមៈអត់បើមានចាអានមើលមានអត់យើងនឹងយកមកវិសុទ្ធិមៈមហាឌីកាយកមកកែបើត្រូវតែមានពាក្យហ្នឹងនៅក្នុងវិសុទ្ធិមៈមែនអត់តែវិសុទ្ធិមៈមានអត់អត់មានហើយចេះតែមកពាក្យថាបើមានសតើគាត់ដាក់ខ្លួនឯងឬមិនបើវាមានណាក៏ប្រែទៅអញ្ចឹងក៏មិនអីទេណាគឺសំខាន់គឺចង់ប្រាប់ថាវាមិនមានពណ៌មិនមានសន្តានគឺអ្នកណាមិនមានពណ៌មានសន្តានគឺបតិភិយខានេះនិមិត្តមិនមានពណ៌មិនមានសន្តានបើវាមានវាត្រូវតែយកមកជាអារម្មណ៍របស់ចាស់ខុបានមែនអត់ឬយកមកចម្រើនវិបស្សនាបានឬបើមិនអញ្ចឹងវាត្រូវតែមានលក្ខណៈទាំង3ត្រៃលក្ខណៈកណាកន្លែងហ្នឹងឯងតែវាអត់មានអាពាថាបើមានវាប្រែអត់ត្រូវគ្នាកណាចង់និយាយចេះមែនអត់កណាចង់និយាយថាចេះការប៉ិនបើថាយើងយកពាក្យហ្នឹងមកនេះវាត្រូវតែមានពាក្យថាម៉េចដែលកណាមិញដែលលក់នៅទំព័រ191តែថានិមិត្តនោះណែកណាថាការប៉ិនវាមានតែថាទេព្រោះថាប្រសិនបើនេះ
វាត្រូវតែប្រែអញ្ចឹងបើក្នុងវិសុទ្ធិមេវាប្រែអញ្ចឹងក្នុងបាលីតែថានឹងអត់មានទេមានតែព្រោះថាប្រសិនបើប្រសិនបើមាននេះប្រសិនបើនេះសេចជេនេះប្រសិនបើមានបើមានបើមានអីបើមានពួននឹងសັນសន្តាននេះបានវាចូលគ្នាចាតែកណាខ្ជិលកែទៅណាសភៅគេខ្ជិលក៏តែក៏ឲ្យដឹងថាគេមកកែកន្លែងនេះឯងតែពៀននឹងវាអត់មានប្រែវាមិនត្រូវតាមគ្នាបើយើងមហាឌីការនឹងកែយ៉ាងណាវាសុទ្ធិវាត្រូវប្រែអញ្ចឹងចាមែនអត់អញ្ចឹងសិស្សសិស្សណាត្រូវឃើញមែនអត់កែមួយយ៉ាងទៅនិយាយមួយយ៉ាងវាអត់ស៊ីគ្នាប៉ុណ្ណឹងអើតទៅទៀតណាពាក្យថាចាត់ចូលក្នុងលក្ខណៈទាំង3អានេះមានអត់នេះមានមែនអត់អានេះនេះមកកែចេះនេះវាត្រូវនេះគេកំពុងកែរឿងអីនៅនៅបើមានស្អីបើមានអត់ដឹងប៉ុណ្ណឹងពាក្យថាចាត់ចូលក្នុងលក្ខណៈទាំង3គឺមានលក្ខណៈ3មានឧបាទិក្ខណៈលក្ខណៈជាដើមតោឬថាប្រកបដោយលក្ខណៈ3មានភាពរបស់មន្តៀងជាដើមអាគាត់និយាយថាម៉េចក៏ចង់ប្រាប់ថាបើបរិភាខនិមិត្តនេះវាជាបរមត្ថណាបើវាមានពោះសន្តានណាវាត្រូវតែជាបរមត្ថបើវាជាបរមត្ថស្រីថាវាជារូបារម្មណ៍ពោះពោះនឹងសន្តានហើយវាត្រូវតែមានលក្ខណៈទាំង3ឬត្រៃលក្ខតែបរិភាខនិមិត្តមានអញ្ចឹងអត់អត់មានទេមែនណាអត់មានហើយអត់មានឧបាទិក្ខណៈទេទេនឹងភង្គៈអត់មានអញ្ចឹងវាមកជាប់តាកតងគ្នាយ៉ាងចេះអាអីមែនគាត់និយាយដូចអីលក្ខណៈ3ត្រង់ឧបាទិខណៈនេះឧបាទិខណៈហើយនឹងភង្គៈហើយនឹងអោះថេតិហើយនឹងភង្គៈលក្ខណៈ3នេះបើសិនបើពាក្យដែលគាត់និយាយមិនណាប្រសិនបើមានប្រសិនបើមានមានន័យថាបើបរិភាខនិមិត្តនេះប្រសិនបើវាមានពណ៌និងសន្តានវាត្រូវតែជាបរមត្ថបើវាជាបរមត្ថវាត្រូវតែមានប្រកបដោយលក្ខណៈទាំង3មែនអត់ឬថាលក្ខណៈទាំង3នេះវាជាអនិច្ចំទុក្ខំអនត្តាគាត់ចង់និយាយចេះអញ្ចឹងយើងមកមើលថាបើវាមានណាបើមានអញ្ចឹងវាត្រូវតែមានលក្ខណៈទាំង3អនិច្ចំទុក្ខំអនត្តាអើត្រង់កាត់ឡើងគេហៅថាម៉េចឧបាទិហើយត្រង់កាត់ឡើងត្រង់តាំងនៅហៅថាម៉េចទេទេសេមៃទេណារឿងសេមៃទេទេទេបែនឧបាទិហ៎ហេរូបស្អីនេះស្អីរូបនេះកំពុងនិយាយប្រៀបថាវាកាត់ឡើងឧបាទិទេទេភង្គៈហ្នឹងឯងវាទៅណាទៀតទៅយោអីមកទៀតឧបាទិទេទេហ្នឹងភង្គៈក៏កំពុងនិយាយអានិច្ចំទុក្ខំអនត្តាវាជួបគ្នាអញ្ចឹងបើកើតឡើងហៅថាម៉េចឧបាទិបើវាតាំងនៅហៅថាម៉េចថេតិបើវារលត់ហៅថាម៉េចភង្គៈអាភង្គៈណាអាសេភង្គៈនឹងសេម៉េចទេអាភង្គអាគៈបានហើយសេខ្លួនឯងទៅនេះទាំង3នេះហើយវាជួបទៅទៅអីនឹងអានិច្ចំទុក្ខំអនត្តា
គាត់ប្រាប់ថាបើវាមានណាវាត្រូវតែជាប់តទៅនឹង3នេះគឺឧបាទិយទេតិនឹងភង្គៈឬបើមិនអញ្ចឹងវាត្រូវតែជាអនិច្ចំទុក្ខំអនត្តអនត្តាក្លែងណាអនិច្ចំទុក្ខំអនត្តាចានេះឧបាទិយទេតិនឹងភង្គៈនេះក្លែងណាក៏ជាអនិច្ចំឧបាទិយអនិច្ចំឧបាទិយកំពុងកាលៈអនិច្ចំប្លែកថាម៉េចវាមិនទៀងវាមិនទៀងវាមានតែងាប់ហ្នឹងឯងណាមែនអត់អឺគ្រូនឹងសាសដូចគ្នាហ្មងហ៎ម៉េចគ្រូសួរសំណួរបែបហ្នឹងញ៉ែញ៉ែយល់ទេហ៎ឧបាទិយទេតិភង្គៈនេះបើមកប្រៀបធៀបនឹងអនិច្ចំទុក្ខអនត្តានេះអនិច្ចំនៅម្ដុំណានៅត្រង់ឧបាទិយត្រង់ទេតិឬត្រង់ភង្គៈទុក្ខខាងនៅត្រង់ណានៅត្រង់ឧបាទិយទេតិឬភង្គៈអនត្តានៅត្រង់ណានៅត្រង់ឧបាទិយទេតិឬភង្គៈនៅមួយណាអ้าวនិយាយភាសាខ្មែរឲ្យយល់ឯណោអ้าวយល់ឯណានៅកន្លែងណានេះពួកគាត់មើលសភោមើលមើលតាមសភោមើលកណាអធិប្បាយតាមសភោនៅកថាចេះពាក្យថាចោចាត់ចូលក្នុងលក្ខណៈទាំង3មានលក្ខណៈ3មានឧបាទិខណៈលក្ខណៈជាដើមឬថាប្រកបដោយលក្ខណៈទាំង3មានភាពជារបស់មិនទៀងជាដើមអញ្ចឹងគាត់និយាយអីនិយាយឧបាទិយទេតិនឹងភង្គៈជាប់គ្នានឹងអនិច្ចំទុក្ខំអនត្តាមែនអត់មែនណាអាកណាក៏យកសភោមកនិយាយកណាមិននិយាយខ្លួនឯងទេណាហេនិយាយមកមួយណាអនិច្ចំមួយណាទុក្ខំនេះអោនេះក្នុងសភោមានហើយនេះកណានិយាយតាមសភោអោមិនទៀងមុនមិនទៀងមុនស្រែងថាឧបាទិយក៏ជាមិនទៀងហ៎ថាម៉េចទេតិមិនទៀងអូហូអាអានេះចាំងប្រែថាម៉េចវាមិនទៀងបើមិនទៀងគឺវានៅឯណាហេងគៀបប្រែថាម៉េចរលួតមែនអត់អានេះចាំងក៏គឺរលួតមែនអត់វាមិនទៀងមែនអត់មកឧបាទិឧបាទិអីណាអូយយ៉ាវហើយអានេះអត្រង់ភង្គៈនេះគឺអីអានេះអានេះចាំងអាអានេះចាំងអានេះចាំងអាអានេះចាំងតោកខាងនៅកន្លែងណាតោកខាងនៅកន្លែងណានៅនេះមែនអាទេតិគឺតោកខាងកន្លែងនេះណាអាមើលអាទុកឲ្យតែមែនណាអាតោកខាងអនត្តានៅកន្លែងណាវាមានតែមួយហ្នឹងឯងអានេះក៏ជាអនត្តអនត្តាអាហេតុអីអាមើលអធិប្បាយអនត្តាយ៉ាងណាមិញនេះភាងគេណាកាហ្វេជួយមិនបានហ្មងណាទៅយកកាហ្វេជួយលឿនតិចមកចូលមកញ៉ៃញ៉ៃណាពេលនឹងមករៀនឲ្យវាត្រៀមខ្លួនភាងគេអនិច្ចំព្រោះអនិច្ចំនឹងឯងវាប្រកាសភាពមិនទៀងភាពមិនទៀងគឺអីគឺវាត្រូវតែរលួតគឺភាងគេពេលមកដល់ទុក្ខខាងនេះទុក្ខខាងប្រែថាម៉េចមិនមែនទុក្ខវេទនាទេណាប្រែប្រួលម៉េចអឺនេះមកប្រែប្រួលអីទេស្ដាប់មិនកើតណារឿងហ្នឹងពាក្យហ្នឹងស្ដាប់មិនបានបើព្រះអង្គអឿនស្ដាប់បានភាពដែលវា
តាំងនៅមិនបានតាំងនៅមិនបានមានន័យថាម៉េចវាត្រូវការការនឹងការរលួតបៀតបៀតបៀនសួរថាវាតាំងនៅបានអត់ចេះនេះអត់បានទេនេះឲ្យគេហៅថាទុកខាងគឺវាប្រែប្រួលតរោសេចក្តីភាពតាំងនៅមិនបានគឺវាត្រូវការការនឹងការរលួតបៀតបៀតបៀនឥឡូវនេះពួកយើងនៅកន្លែងណានេះនេះពួកយើងនៅកន្លែងនេះនេះចិត្តងប់អស់ហើយណាបៀតបៀនរាល់ថ្ងៃនេះទាំងការទាំងស្លាប់បៀតបៀននេះមិនយូរតែងប់ហើយនៅហ្នឹងឯងពួកយើងនេះឧបាទាសំដែងដល់អីអនត្តាអនត្តាមានន័យថាម៉េចអូអនត្តាមិនទៀងមិនលោតចេញតាមហ្នឹងទៅនោះលោតចេញលោតចេញតាមហ្នឹងណាលោតចេញតាមហ្នឹងអនត្តាមិនទៀងអត់មានកាអីទៅតែហ្មងនេះទឹករាវហ្មងហេឧបាទេខណាសម្ដែងភាពជាអនាត្អនត្តាឧបាទេខណាកំពុងប្រកាសភាពអនាត្អនត្តាហេតុអីបានឧបាទេខណាប្រកាសភាពអនត្តាព្រោះអនត្តានេះវាមិនមែនចេះតែចង់កើតក៏កើតទេមែនអត់វាត្រូវមានបច្ច័យរបស់វាមែនអត់មានបច្ច័យវាក៏កើតអស់បច្ច័យវាក៏មិនកើតអញ្ចឹងមានន័យថាអនត្តានេះសំដែងភាវៈជាអឧបាទិកណានេះសំដែងភាវៈជាអនត្តអនត្តាមិនមែនចង់កើតក៏កើតតាមចង់ចែកចង់ចិត្តនឹកទេវាត្រូវមានបច្ច័យគ្រប់គ្រាន់ដូចនេះចាកខោវិញ្ញាណចាកខោវិញ្ញាណនេះវាកើតវាមិនចេះតែចង់កើតទេណាវាត្រូវមានបច្ច័យគឺអីរូបារម្មណ៍មនសិការពន្លឺហើយនឹងចក្ខុប្រសាទបានវាមានបច្ច័យប្រជុំព្រមគ្រប់ព្រះគ្នាត្រង់ឧបាទិកខណៈចក្ខុវិញ្ញាណទៅកើតឡើងមិនមែនចក្ខុវិញ្ញាណចង់មានភ្នែកចង់កើតកើតទៅណាមិនមែនទេណាវាត្រូវមានបច្ច័យព្រមព្រៀងគ្នានេះហើយគេហៅថាវាបានបច្ច័យតាមគម្ពីរវិភាវនីឌីកាលោកប្រាប់ថាឧបាទិកណៈគឺអីអត្តសភាវោអត្តប្រែថាខ្លួនប្រែថាចិត្តមានសភាវៈត្រង់ខ្លួនបានសភាវៈបានសភាវៈត្រង់ណាត្រង់ឧបាទិកណៈអញ្ចឹងអាឧបាទិកណៈនេះហើយលោកសំដែងភាពជាអនត្តតាបើមានបច្ច័យគ្រប់គ្រាន់វាក៏កើតឡើងមិនមែនចង់កើតក៏កើតតាមចិត្តចង់កើតមិនទេមានបច្ច័យទៅកើតហើយបច្ច័យប្រជុំព្រមព្រៀងគ្នាត្រង់ឧបាទិកខណៈអញ្ចឹងឧបាទិកខណៈនេះប្រកាសអីអនត្តអនត្តាមិនអនត្តាគឺមិនមែនឧបាទិកខណៈគឺអនិច្ចំមកពីណាទេណាអីអាគេនិយាយចេះណាអើឃើញណាតើតោអធិប្បាយបានណាបានទាំងឯងដល់ថ្ងៃចេញប្រឹងទៅធ្លាក់អស់ហើយនេះអាមើលណានេះបើអញ្ចឹងសំដែងដល់ភាវៈជារបស់មន្តីងណាក៏ត្រង់ភង្គាសំដែងជាសំដែងដល់ភាវៈជាតោកគឺត្រូវការកើតនឹងការរលត់បៀត
បៀនសំដែងភាវៈជាអនត្តាត្រង់ឧបាទៈខណៈណាការកើតឡើងនឹងឯងសំដែងដល់អនត្តាព្រោះមិនមែនចេះតែចង់កើតតាមអំណាចរបស់ខ្លួនទេគឺមានបច្ច័យក៏កើតអត់បច្ច័យក៏មិនកើតបើវាទៅតាមអំណាចរបស់ខ្លួនចង់កើតក៏កើតវានឹងកើតជាអត្តាព្រោះអត្តាវាបង្កប់បញ្ជាបានមែនអត់តែអនត្តាបង្កប់បញ្ជាបានអត់អត់ទេវាមានបច្ច័យច្រើនមកកណោនឹងយកមួយណាអញ្ចឹងវាជាអនត្តាឧបាទិខណៈសំដែងភាវៈជាអនត្តាអាមើលណាបើក្នុងសភៅមានចាំបានកណានិយាយបើមានកណាក៏មិននិយាយដែរវាមានហើយក៏និយាយទៅអាតទៀតលោកអាចារ្យធ្វើទុកក្នុងចិត្តថាប្រសិនបើបរិភាខនិមិត្តនោះมันមានដូចมันជាដូច្នោះគឺគ្មានពណ៌ជាដើមសោតនឹងមានភាពជាអារម្មណ៍របស់ឈានបានយ៉ាងណាដូច្នេះហើយទើបលោកពោលថាគេវលាំងហីដូច្នេះជាដើមក៏អឺគាត់ពងចង់អាមកភ្ជាប់ពាក្យនឹងព្រះពុទ្ធឃោសាចារ្យថាព្រះពុទ្ធឃោសាចារ្យប្រាប់ថាវាមិនមានពណ៌មិនមានសន្តានចុះបើមិនមានពណ៌មិនមានសន្តានវាជាអារម្មណ៍របស់ឈានបានដូចម្ដេចបានលោកប្រាប់ថាគេវលាំងហីឃើញអត់ចាឃើញអត់គេវលាំងហីប្រែថាម៉េចគេវលាបរិពុណังមិនដែលឮអីគេវលាំងស្មើនឹងសកលៈសកលៈស្មើនឹងសពៈសពៈប្រែថាម៉េចទាំងអស់ហ្នឹងណាទៅបន្ទោសគេបល័យទៀតណាគេវលាំងមានន័យថាម៉េចពេលយើងសម្លឹងកសិននេះយើងសម្លឹងតែមួយជ្រុងមួយចំណែកមែនអត់អត់ទេសម្លឹងទាំងទាំងអស់ហ្នឹងហើយទាំងមូលទាំងអស់នេះមួយចង្អាម4ធ្នាប់អញ្ចឹងគេវលាំងប្រែថាម៉េចទាំងអស់មិនមែនសម្លឹងកន្លែងណាកន្លែងមួយទេសម្លឹងដីព្រោះយើងយកដីជាអារម្មណ៍មិនមែនយកពណ៌ជាអារម្មណ៍តែពណ៌ហ្នឹងត្រូវតែទៅជាមួយអ្នកណាមួយដីព្រោះដីជាទីអាស័យរបស់ពណ៌មែនអត់អញ្ចឹងឲ្យសម្លឹងទាំងអស់ចង់និយាយចេះអាមើលណាតទៀតពាក្យថាដែលកើតពីសញ្ញាបានដល់ដែលភាវនាសញ្ញាធ្វើឲ្យកើតគឺត្រឹមតែកើតឡើងហើយពីភាវនាសញ្ញាអានេះជារបស់ដែលគេបានបុគ្គលដែលគេបានឈានគេដឹងហើយអាព្រោះវាកើតមកព្រោះថាការពិតវាមិនមែនជាការពិតការពិតនេះវាកើតពីសញ្ញារបស់បុគ្គលដែលបានធ្វើទុកក្នុងចិត្តអាវាមិនមែនសញ្ញាប្រក្រតីសញ្ញាប្រក្រតីរបស់យើងដែលយើងឃើញនេះយើងឃើញពណ៌មែនអត់មែនណាយើងឃើញពណ៌តែសញ្ញាដែលបុគ្គលចម្រើនភាវនានេះគេមិនបានយកពណ៌គេយកដីអញ្ចឹងគេក៏សំដែងថាអាសញ្ញាដែលកើតពីភាវនានេះការដោយការចម្រើនមិនមែនការដោយការឃើញរបស់ពួកយើងមែនអត់អាពួកយើងឃើញគឺត្រឹមតែពណ៌តែគេបរិកម្មដោយសញ្ញាមនសិការគេហ្នឹងហើយបានវាបដូរជាបរមត្ថជាបញ្ញត្តិកាលពីសញ្ញារបស់បុគ្គលដែលបានឈានពិតហើយធម៌ដែលមិនមែនជាសភាវៈអាមិនមែនជាសភាវៈគឺអីបតិភិយខែនេះមិនរមែងមិនមានសមុដ្ឋានណានេះសូម្បីចាក់ធរណាណាក៏មានន័យថាបតិភិយខែនេះមិនវាជាបញ្ញត្តិបើជាបញ្ញត្តិវាជាអសង្កតធរបើវាជាអសង្កតធរប្រែថាមិនមានបច្ច័យតតែងបើមិនមានបច្ច័យតតែងសុខថាវាកើតពីបច្ច័យណាមួយបានអត់អត់ទេអញ្ចឹងបានប្រាប់ថារមែងមិនមានសមុដ្ឋានសំបីចាក់ធัวណាណាមែនអត់
វាអត់មានដោយនឹងនិព្វាននិព្វាននេះជាអសង្កតធរអត់មានបច្ច័យតតែងទេបើចឹងរោសមុឋានណាណាក៏មិនបានដែរមិនមានបញ្ញត្តិដូចគ្នាយ៉ាងណាសមុទ្ឋានទៅធរណាដែលធ្វើឲ្យកាត់ឡើងក៏មិនមានដែរសមុទ្ឋានក៏បានធរក៏បានដែរសំបីចាក់ធរណាណាមិនថាកាចិតឧទុអាហារវាអត់មានមួយណាក៏អត់មានដែលធ្វើឲ្យវាកាត់ឡើងវាអត់មានព្រោះហេតុនោះទើបលោកអាចារ្យពោលថាមានត្រឹមតែអាការៈប្រាកដនេះអាការៈប្រកបជាជ្រែកចេញមកពីពពោកដោយនឹងសត្វកុកហើកាត់ពពោកសអពពោកខ្មៅអពពោកសអីពពោកខ្មៅនេះវាអត់មានអត់មានទេប្រាគាត់តែប៉ុណ្្នឹងឆ្កើតអំពីសញ្ញារបស់បុគ្គលអាតទៀតអាកន្លែងនេះមានអីមហាឌីកាមានអីណាអាមួនតទៀតតទៅតំព័រ193តតវាយអត់នៅទេមកយូរទៅមុនណាតយតយហ្នឹងណាជាងការតទៀតក្នុង193ពីសុទ្ធិមេណាភាពផ្សេងគ្នានៃសមាធិ2យ៉ាងសមាធិមាន2យ៉ាងគឺឧបចារសមាធិ1អបនាសមាធិ1ចិត្តជាសមាធិដោយអាការៈ2ក្នុងឧបចារភូមិយ៉ាងក្នុងបរិក្នុងបរិលាភភូមិយ៉ាងក្នុងពីភូមិនេះក្នុងពីភូមិនោះក្នុងឧបចារភូមិចិត្តជាសមាធិដោយការលះបង់និវរណៈក្នុងបរិលាភភូមិចិត្តជាសមាធិដោយការប្រកបនៃអង្គឈានចំណាយប្រការដែលធ្វើឲ្យផ្សេងគ្នានៃសមាធិពីរយ៉ាងនោះគឺក្នុងឧបចារៈអង្គទាំងឡាយនៅមិនទាន់មានកម្លាំងព្រោះអង្គទាំងឡាយនៅខ្សោយការឧបចារៈសមាធិកើតឡើងហើយចិត្តទើបកាន់យកនិមិត្តជាអារម្មណ៍បានមួយខណៈក៏ធ្លាក់ចុះកាន់ភវៈមួយខណៈកើតឡើងធ្លាក់ចុះកើតឡើងធ្លាក់ចុះព្រៀបដោយក្មេងតូចដែលរៀនក្រោកឈរក៏ដួលចុះវិញដូច្នោះចំណែកក្នុងអបនាអង្គទាំងឡាយមានកម្លាំងហើយព្រោះអង្គទាំងឡាយមានកម្លាំងហើយការអបនាសមាធិកើតឡើងហើយចិត្តកាត់ភវៈមួយវិរៈហើយរមែងតាំងនៅគឺប្រព្រឹត្តទៅក្នុងផ្លូវកុសលជាគាត់តាមលំដាប់អស់យុគនឹងថ្ងៃបានប្រៀបដូចបុរសដែលមានកម្លាំងក្រោកឡើងអំពីទីអង្គុយហើយឈររហូតមួយថ្ងៃក៏បានដូច្នោះឯងសមាធិពីរយ៉ាងនោះការធ្វើបរិភាកនិមិត្តដែលការបានព្រមជាមួយឧបចារៈសមាធិនោះប៉ណ្ណេះសិនចាស់ប៉ណ្ណេះហើយអូខេបានហើយប៉ណ្ណេះសិនអ្នកចារោអានេះថ្មីមកនេះនឹងស្អីនេះហ៎បានណាម៉ែដល់ហើយនេះតពីសម័យសង្គ្រាមលោកលើកទី1នេះចេះមកទុកសម័យរៀបការឆេអ่าមើលណាតទៀតណាមើលមិញនិយាយណានិយាយសេចក្តីផ្សេងគ្នារវាងរវាងអីរវាងឧកាហៈនិងបរិភាកនិមិត្តឧកាហៈជាបរមត្ថដឹងផ្លូវមនោទ្វារឬដឹងផ្លូវចិត្តហើយមានសភាវៈប្រវិជាបរមត្ថមែនអត់
បើជាបរមត្ថត្រូវតែមានសភាសភាវៈបើជាសភាវៈត្រូវតែមានការការប្រែប្រួលគឺមានលក្ខណៈទាំង3បើបតិភាខនិមិត្តมันមានជាវិជាបញ្ញបញ្ញត្តិมันមានសភាវៈតែដឹងផ្លូវចិត្តមនុស្សចិត្តទាំងចិត្តទាំងចិត្តគេនិយាយចិត្តហើយមនុស្សទ្វាធ្វើឯណាតែឯនឹងជ្រៅហើយมันមានលក្ខណៈទាំង3ណាណាបើថាមានវាត្រូវតែមានវិសេសលក្ខណៈតែវាអត់មានអញ្ចឹងទៅมันមានត្រៃលក្ខមើលឥឡូវនេះគាត់មកចង់និយាយថាភាពផ្សេងគ្នានៃសមាធិ2យ៉ាងនេះសមាធិ2យ៉ាងតាំង2យ៉ាងនេះវាជាសមាធិដូចគ្នាញ៉ែស្រួល2យ៉ាងនេះជាសមាធិដូចគ្នាតែឧបចារសមាធិវាជាកាមាវៈចរាអបនាសមាធិវាជាមហគតាមែនអត់តែវាជាសមាធិដូចគ្នាហើយទាំងពីរនឹងវាមានអារម្មណ៍ដូចគ្នាគឺបតិភិខានេះមិនហើយវាគ្រប់សង្កត់នេះប្រធមបានដូចគ្នានេះសេចក្តីផ្សេងគ្នាវាមានមកទៀតអញ្ចឹងវាទៅម្ដងតិចម្ដងតិចហ្នឹងណាមើលណាកថាចេះសមាធិមាន2យ៉ាងគឺឧបចារសមាធិអបនាសមាធិចិត្តជាសមាធិគឺចិត្តដែលតាំងមាំបានเนี่ยដោយអាការៈ2យ៉ាងការពិតត្រូវប្រែថាចិត្តដែលតាំងមាំចាឯសមាធិកន្លែងហ្នឹងណាបើក្នុងប្រែមែនទេគេហៅចិត្តដែលតាំងមាំឬចិត្តដែលតាំងមាំបានដោយអាការៈ2យ៉ាងហ្នឹងហើយត្រូវប្រែចឹងបានស៊ីគ្នាចូលគ្នាព្រោះយើងកំពុងនិយាយសមាធិមែនអត់ក៏សមាធិគឺតាំងមាំហ្នឹងឯងចិត្តដែលវាតាំងមាំបាននេះដោយអាការៈ2យ៉ាងគឺក្នុងឧបចារភូមិយ៉ាងក្នុងបតិលៀមហ្នឹងលៀភៈបតិលៀមហ្នឹងបតិលៀមហ្នឹងបតិលៀភូមិហ្នឹងលៀភៈភូមិហ្នឹងណាបតិលៀភូមិហ្នឹងណាអានអញ្ចឹងបាត់ខ្មែរអានសំនួរខ្មែរបតិលៀភូមិបតិលៀភូមិជាប់អូនេះមើលនេះក្នុងឧបចារៈភូមិមែនណាយើងទៅចៃរៈមែនណាឧបចារៈភូមិក្នុងបតិលៀភភូមិចេះណានេះអានេះស្ដាប់ហ៎ចាប់កណ្ណាអានេះស្ដាប់ហ៎យកតាមស្តង់ដាកណ្ណាណាបតិលៀភភូមិហ៎ឧបចារភូមិឧបចារៈបន្តិចតាមានឧបចារៈចេះណាអូហ្នឹងហើយអញ្ចឹងហ្នឹងឯងត្រូវហើយបតិលាភភូមិអូអាថាសម្ដាយចេះបាទជឿទៅវិញវចនាក្រុមពាក្យណាដែលខាងនិយាយមកគេឲ្យអានអូហ្នឹងហើយបានមួយយ៉ាងទៀតហើយនេះអញ្ចឹងអានចេះអញ្ចឹងតាមសម្ដាយទៅណាបតិលាភភូមិមែនអត់អញ្ចឹងតិចហ្នឹងតើបានហើយបាក់ប្រកែកគ្នាទេអញ្ចឹងសមាធិណាសមាធិចែកជា2ឧបចារសមាធិនិងអបនាសមាធិយើងរៀនមកនេះយើងរៀនចប់ហើយចាស់នេះមើលមានប៉ុន្មានមិញ2មានណាដែលយើងរៀនមកមិញអាចយកអា3ក៏មាន2ក៏មានអារៀនមកមិញហ្មង2ហើយក្នុងវិសុទ្ធិភាពនិយាយ2មានណា
ហាមានមក3ក៏បានអីក៏បានទេគឺ2មិនឯ2អុគហៈនឹងបតិភិកនិមិត្តអញ្ចឹងសមាធិត្រូវតែមាន2ដូចគ្នាគឺឧបចារៈនឹងអបនាហេស្អីមកពីណាហ្នឹងប្លែមប្លំប្លែមប្លំហ្នឹងឯងក្នុងពីភូមិនោះក្នុងឧបចារៈភូមិមើលក្នុងឧបចារៈភូមិចិត្តជាសមាធិណែចិត្តតាំងមួយចិត្តជាសមាធិដោយការលះបង់នីវរណៈឃើញអត់វាជាសមាធិដូចគ្នាតែសមាធិដែលជាឧបចារៈភូមិគឺគ្រប់សង្កត់នីវរណៈក្នុងបតិលាភភូមិចិត្តជាសមាធិដោយការប្រកបនៃអង្គឈានអញ្ចឹងទាំងពីរនេះវាជាសមាធិដូចគ្នាតែឧបចារៈសមាធិចិត្តតាំងមមបានព្រោះនិវរណធម៌វាស្ងប់មែនអត់ឃើញអ្ហ៎ក៏នឹងអានមកមិញហ្នឹងឯងឧបចារៈសមាធិឧបចារៈភូមិចិត្តជាសមាធិដោយការលះបង់និវរណមែនអត់លះបង់គឺអីក៏គឺគ្រប់សង្កត់ក៏គឺលះនិវរណហ្នឹងឯងជាមួយតែគ្នាហ្នឹងក្រៅប្រាប់ពាក្យឲ្យច្រើនតែកុំឲ្យប្រាប់ពាក្យតែមួយឈប់ចាឈប់ឈប់បន្តិចទៀតប្រកាសតែប្រកាសត្រឹមតែ7លក្ខណៈវាអត់បានយូរចាអត់បានយូរចាំតែសេវិធិចិត្តក៏នឹងឃើញនេះអញ្ចឹងលោកប្រាប់ថាចេះណាឧបចារៈភូមិចិត្តជាសមាធិដោយការលះបង់និវរណៈក្នុងបតិលាភូលលាភភូមិចិត្តជាសមាធិដោយការប្រកាសនៃអង្គឈានអញ្ចឹងទាំងពីរនេះសួរថាគ្រប់សង្កត់និវរៈធម៌បានដូចគ្នាអត់បានដូចគ្នាតែដែលគ្រប់សង្កត់ដែលអីដែលគ្រប់សង្កត់និវរណធម៌ជាខាងដើមគឺទីណាឧបចារៈពេលដល់បតិភិកនិមិត្តហើយឬដល់អបនាហើយនេះចាំបាច់មានសេចក្តីខ្វល់ខ្វាយទៀតអត់អត់ទេព្រោះគ្រប់សង្កត់បានហើយនៅបានហើយឥឡូវនេះហើយមានតែអ្នកដែលប្រកាសកាត់ឡើងគឺអង្គឈានព្រោះនិវរណធម៌គ្រប់សង្កត់ហើយនៅរួមហើយអ្នកណាឧបចារៈមែនអត់អញ្ចឹងអបនានេះអបនាសមាធិនេះនៅនេះចាំបាច់ទៅមានសេចក្តីព្យាយាមដើម្បីលះនិវរណធម៌ទៀតអត់អត់ទេមែនអត់អ្នកដែលលះបង់នេះណាឧបចារៈមែនអត់នេះរួចហើយឥឡូវនេះមានតែសេចក្តីឬការប្រកាសនៃអង្គឈានតែបើថាឧបចារៈដែលកើតជាមហាកុសលនេះអង្គឈានប្រកាសបានក៏ពិតមែនតែកិច្ចដែលខ្វល់ខ្វាយធំបំផុតប្រាប់ហើយថាសមាធិដើម្បីកម្ចាត់អីនិវរណមែនអត់អញ្ចឹងតើកិច្ចវាចេញមុខជាប្រធានដើម្បីកំចាត់បន្ទោបងនៃនិវរណៈតែអង្គឈានមានអត់មានតែវាមិនប្រាកដច្បាស់ដូចគ្នានឹងមហាខតៈបានលោកនិយាយថាការប្រាកដនៃអីនេះសមាធិនេះវាមាន2ឧបចារៈនិងអបនាអោនិយាយទៅណាឲ្យវល់ហ្នឹងហើយមើលណាតើទៀតចាំសេមើលចាំណែអញ្ចឹងសរុបថាម៉េចសរុបថាឧបចារសមាធិចិត្តតាំងមួយបានព្រោះអីព្រោះនិវរណធម៌ស្ងប់ឬព្រោះគ្រប់សង្កត់និវរណធម៌ក៏បានដូចតែគ្នាអបនាសមាធិចិត្តដែលតាំងមួយបានព្រោះអីអង្គឈានប្រកាសនេះមាន2ចំណុចនេះហើយចាសេខ្លួនឯងទៅចំណែកប្រការដែលធ្វើឲ្យផ្សេងគ្នានេះមកហើយណាផ្សេងគ្នា
ចំណែកការចំណែកប្រការដែលធ្វើឲ្យផ្សេងគ្នានៃសមាធិពីរយ៉ាងនោះគឺក្នុងខណៈអង្គក៏អង្គឈានទាំងឡាយក្នុងឧបចារៈក្នុងអង្គឈានទាំងឡាយនោះมันតន់មានភាពមានកំมันតន់មានកំកម្លាំងព្រោះអង្គទាំងឡាយនោះនៅតន់ខ្សោយមែនអត់ឃើញអ្ហាមើលសភាវៈតែថាទៅអធិប្បាយណាតិចពេលសួរឆ្លើយទៅមេមកដីអត់មើលព្រោះអង្គទាំងឡាយនោះនៅតន់ខ្សោយកាលឧបចារៈសមាធិកាត់ឡើងហើយចិត្តមានការកាន់យកនិមិត្តជាអារម្មណ៍បានមួយខណៈក៏ធ្លាក់ចុះកាន់ភវៀងមួយខណៈកាត់ឡើងធ្លាក់ចុះមែនអត់ប្រៀបដូចកូនក្មេងដែលរៀនក្រោកឈរក៏ដួលចុះទៅវិញដូចឆ្នោអាអានបកណោនឹងមានន័យថាម៉េចឡើយនេះមើលណាគាត់ប្រាប់ថាឧបចារសមាធិនេះអង្គឈានទាំងឡាយវាប្រាកដដូចគ្នាតែអង្គឈាននៅឧបចារៈនេះគាត់ថាម៉េចគាត់ថាម៉េចណាអង្គឈានប្រាកដវាមិនទាន់ច្បាស់ប្រាកដធ្លាក់រួចហើយក្រោកមកភ្លឹបធ្លាក់ចុះផាភវៀងមិនអត់មែនណាអាអញ្ចឹងវិថីចិត្តនេះឧបចារៈសមាធិនេះវានឹងកើតចែកលោកចាស់ណាតែមែហើយតទៅស្អីអាអញ្ចឹងមកនិយាយគ្នាបាទ7ខណៈស្អីខ្លួនឯងតោអា7ខណៈ7ខណៈឲ្យចុះអីភវៀងចុះភវៀងនេះមโนត្រង់មโนរហូតដល់នេះមានបដិអឺបដិភិយខនិមិត្តជាអារម្មណ៍សមាធិចូលដល់អីអូបាចេះណាបានណាឧបចារសមាធិបើអញ្ចឹងជីវ័នក៏ប្រហែលខ្នាតនេះ7ហើយមានអីជាអារម្មណ៍បតិភិគនិមិត្តជាអារម្មណ៍អញ្ចឹងពលការ7ខ្នាតហើយធ្វើម៉េចតទៅចោផាភវៀងអានេះក៏ជាភវៀងដូចនឹងគ្នានឹងកូនក្មេងមែនអត់ក្រោកឈរគឺជីវ័ន7ខ្នាតរួចហើយក៏ដួលវិញណាដួលវិញគឺអីចោះភវៀងវាកាត់ឡើងมันក្របតគ្នាយ៉ាងចេះវាអត់បានពេលនេះមានអង្គឈៀនទេណោមានហើយតែអង្គឈៀនក៏បានមកគណៈ7នេះហើយបានលោកប្រាប់ថាវាអត់មានសភាពតាំងមមនេះនេះសេចក្តីវាណាគេនិយាយចេះមើលណានេះម្ដងទៀតណាចំណែកប្រការដែលធ្វើឲ្យផ្សេងគ្នានៃសមាធិពីរយ៉ាងនោះគឺក្នុងឧបចារៈអង្គទាំងឡាយនៅមិនទាន់មានកម្លាំងព្រោះអីហេតុអីបានវាមិនទាន់មានកម្លាំងព្រោះវាមិនទាន់ចូលដល់អបបណាមែនអត់បើចូលដល់អបបណាវានឹងមានភាពតាំងមមឬមានកម្លាំងអានេះចូលដល់អីនេះឧបចារៈតែកើតជាចិត្តក៏អីការមកវិចារៈមែនអត់បើការមកវិចារៈប្រាប់ហើយកើតយ៉ាងច្រើនប្រមាណខណៈ7ខណៈអញ្ចឹងវាអត់មានសភាពតាំងមមឬវាអត់មានកម្លាំងហ្នឹងឯងបានលោកប្រាប់ថាឧបចារៈកើតត្រឹមតែ7ខណៈតែចុះផាភវៀងសំបីព្យាយាមប៉ុណ្ណានោះតែប៉ុណ្ណឹងឯងអ
ែនណាអង្គទាំងឡាយនៅមិនទាន់មានកម្លាំងព្រោះអង្គទាំងឡាយនៅខ្សោយនេះនៅទន់ខ្សោយព្រោះមិនចូលដល់អបណាព្រោះជាកាមវិចារៈមិនទាន់ចូលដល់អបណាទេកាលឧបចារសមាធិកាលឡើងហើយចិត្តកាន់យកនិមិត្តឃើញអត់ចាចិត្តទៅកាន់យកនិមិត្តជាអារម្មណ៍បានមួយខណៈឃើញអត់ឃើញអ្ហាទៅក្រអាមនេះឯងទៅអត់ដឹងឯងឃើញអត់ជើចិត្តទៅកាន់យកនិមិត្តជាអារម្មណ៍បានមួយខណៈបានមួយខណៈនេះចិត្តក្រៃនេះគឺអីចវនក៏គឺកើតជាឧបចារៈសមាធិប្រកបនិយាយឧបចារៈសមាធិមែនអត់ឧបចារៈសមាធិនេះហើយជាចិត្តកាន់យកអារម្មណ៍បានមួយខណៈគឺបរិភាកនេះមកហើយគេចោះពវៀងមួយខណៈទៀតមែនអត់ត្រូវហ៎អានេះក៏ដូចនឹងកូនក្មេងនឹងឯងធ្លាក់ចោះវិញទៅបានប៉ុណ្ណឹងហ៎កើតឡើងធ្លាក់ចោះឡើងធ្លាក់ចោះអាតទៀតចំណែកក្នុងអបណាអង្គទាំងឡាយអង្គឈានទាំងឡាយមានកម្លាំងហើយមានកម្លាំងហើយមានន័យថាម៉េចចូលដល់អាបបណាព្រោះអង្គទាំងឡាយមានកម្លាំងហើយកាលអបណាសមាធិកាលឡើងហើយចិត្តកាត់ផ្ដាច់ចិត្តកាត់ភវៀងមួយវិរិយៈហើយរមែងតាំងណៅគឺប្រព្រឹត្តទៅក្នុងផ្លូវកុសលជីវ័នតាមលំដាប់អស់យប់នឹងថ្ងៃបានប្រៀបដោយបរោះដែលមានកម្លាំងក្រោកឡើងហើយទី2ទីអង្គុយហើយឈររហូតមួយថ្ងៃក៏បានដូចច្រោះឯងមានអត់នេះយ៉ាងពួកយើងមានកម្លាំងមានអត់ក្រោកមកក៏ឈរបានមួយថ្ងៃវល់ល្ងាចតែក៏មិនឃើញឈរដែរណាក្រោកមកផ្លែបមិនស្ទុះបាត់អស់លីងនេះតែអញ្ចឹងប្រាប់ថានេះបានមួយថ្ងៃអញ្ចឹងក៏និយាយដល់អីអាប៉ាអបណាចង់ប្រៀបធៀបគ្នាកថាចេកថានេះអស់ទាំងយប់ទាំងថ្ងៃអញ្ចឹងសេចក្ដីថាបុគ្គលនេះធ្វើអីនេះចូលឈានសមាបត្តិគេចូលឈានសមាបត្តិចូលឈានសមាបត្តិវិធីចិត្តកើតម៉េចចាអឺតញ៉ាកណាសួរមកសើចនេះទេហើយមេហើយអីទៀតបរិកម្មឧបចារៈអនុឡោមហើយកោត្រាកោតតោអីទៀតឈៀននេះឈៀនហើយចូលឈៀនឈៀននេះភវៀងមិនគេថាបើចឹងគេកាត់តែមួយខណៈមែនគេថាចូលឈៀនអស់មួយយប់មួយថ្ងៃមែនអត់មែនឈៀនកាត់មួយខណៈទេបើត្រូវកាត់ម៉េចច្រើនណាស់ម៉ែកំពុងនិយាយថាចូលឈៀនច្រើនមកកាន់មួយខណៈបើកាន់មួយខណៈសំដីថាម៉េចវាក៏ជាអតិកម្មិកឈៀនអមិនអតិកម្មិកឈៀនអានេះគេចូលឈៀនអស់មួយយប់មួយថ្ងៃអញ្ចឹងវាកាច្រើនអត់ច្រើននេះអាមើលកន្លែងណាមានបរិភាកនិមិត្តនេះតាំងតនេះតនេះមានបដិអីបរិភាកនេះនិមិត្តរហូតដល់ឈៀននោះណាហាហើយកន្លែងណាជាអបណាណាអបណាទៅមកទៅឡោមទៅអូយដល់ហើយណានេះអានេះកើតជាឧបច
ាระอันนี้កើតជាអាប់បានហើយសេះខ្លួនឯងដែរអាបាទអបណានេះវាជាអបណាតែទាំងអស់នេះមានស្អីជាអារម្មណ៍បរិភពខនិមិត្តតែវាមានពីរលក្ខណ៍មួយក៏ជាអុបបចារៈមែនអត់ឧបចារៈក៏ជាមហាកុសលយើងនិយាយមកហើយអត់និយាយទៀតទេនេះចង់និយាយកន្លែងនេះគឺអាបណាប្រពេលបុគ្គលដែលចូលឈាននេះអស់មួយយប់មួយថ្ងៃក៏បានឬ7ថ្ងៃក៏បានដែរព្រោះឈាននៃចិត្តវាកើតឡើងមែនអត់ដោយនឹងបុគ្គលដែលមនុស្សធំអាក្រោកឈោហើយឈោបានមួយថ្ងៃមួយយប់ក៏បានដែរមែនអត់វាមានកម្លាំងនេះសម្ដៅយកកន្លែងនេះអើយដល់ហើយនឹងស្អីទេមិនងាយអានចាទីងាយណាស់ប៉ាន់មកអានហើយយាយសេះអានបានគណៈសេះអានបានអានបានអានដាច់អត់នេះគួរអានមិនដាច់វាពិបាកដែរមិនដឹងម៉េចជួយមិនបានប៉ុណ្្នឹងឯងខំយ៉ាងងាប់ហើយទាំងតសេះផងទាំងមើលសភៅផងទាំងហាត់និយាយផងមុននឹងគណៈមករៀនទេតែគណៈនៅអង្គុយគណៈដើរនិយាយម្នាក់ឯងក្នុងបន្ទប់បាទអធិប្បាយមិនអាកងបន្ទប់ទឹកចាស់ងូតទឹកយ៉ាងនេះចើតចាក់ទឹកហើយមិនមែនមកថ្មយោអីទេនឹងស្អីទេនេះអាលើមិនចេះតែគេខ្លើមែនអឺមនោទ្វារចាតែជាឧបចារសមាធិកណាឧបចារសមាធិក៏ជាមនោទ្វារដូចគ្នាតែនេះក៏ជាមនោទ្វារតែក៏ជាអបណាឃើញណាថាវាកើតឡើងវាកើតអញ្ចឹងលោកចាស់មែនស្អីអានហើយក៏វាជាបរិអស់វាជាអីជាអបណាសមាធិនេះអាគាត់និយាយត្រូវមិនគាត់ទេណាតែទាំងពីរហ្នឹងមានអីជាអារម្មណ៍ដូចគ្នាចាបតិភិយាជាអារម្មណ៍ដូចគ្នាណាតែទាំងពីរហ្នឹងខុសគ្នាត្រង់ថាមួយជាអបណាជាមហកតៈមួយជាកាមាវៈវិចារៈខុសគ្នាតន់ដល់នេះរួចណោអស់ណោអាចាប់បានណាប៉ណ្ណេះអញ្ចឹងគេប្រាប់ដែរក៏និយាយថានេះគុសលជវ័ននេះ
កតាលំដាប់នេះអស់មួយយប់មួយថ្ងៃនេះគេនិយាយទៅតោងបុគ្គលដែលចូលនិរោធសមាបត្តិណាចូលនិរោធសមាបត្តិហើយកើតឡើងទៅរហូតទៅហ្នឹងហើយកំពុងយល់ខុសគ្នាហ្នឹងយល់ខុសតែតើមករៀនវិសុទ្ធិមេថាឲ្យមានអភិធម្មឯណាហ្នឹងមានស្អីមិនទៀតទៅនឹងអភិធម្មគ្មានស្អីទេអានប្រសូតក៏មានអភិធម្មដែរអានមិនដឹងអភិធម្មតិចអានទៅអានមកជាប់តែសត្វបុគ្គលងាប់ងាត់ងាប់កើតហ្នឹងឯងបុគ្គលអត់មានអីផងមានតែបុគ្គលហ្នឹងមានតែសត្វហ្នឹងត្រូវវិនិច្ឆ័យគ្នាអះតទៀតតោះអានតទៀតសិទ្ធិមេមហាឌីកាចាំក្រោយតោះក្នុងសមាធិពីរយ៉ាងនោះមិញអានកន្លែងណាអត់ដឹងចប់តោះនឹងចាអានតចាប់សមាធិពីរយ៉ាងនោះការធ្វើបរិភិក្ខេបិមិត្តដែលកើតឡើងប្រមជាមួយឧបចារៈសមាធិនោះឲ្យកើតឡើងបានជាការលំបាកណាស់ព្រោះដូច្នោះបើព្រះយោគីនិចរធ្វើនិមិត្តនោះឲ្យចម្រើនសម្រាប់អបនាដោយភ្នែនតែមួយនោះបានសោតនេះជាការល្អបើមិនអាចទេដូច្នេះលោកក៏បីជាអ្នកមិនប្រមាថរក្សានិមិត្តនោះទុកដោយស្ត្រីកែវរក្សាគួរដែលបានពីព្រះបាទចក្រពត្តិដូច្នោះចុះការបរិសានិមិត្តទុកបានយ៉ាងនេះសេចក្តីវិទានដែលឈានដែលបានពលហើយរមែងនឹងទៀតតែការរក្សាមិនបានឈានដែលបានហើយក៏រមែងទីទៀតទៅអានេះនេះបានហើយណាក៏ប្រាប់ថាបតិភិយខនិមិត្តបានហើយតែឈានបានលោកបតិភិយខនិមិត្តនេះបានហើយបែរអត់តែឈានកាន់ឡើងហើយណៅអបណាបានហើយណៅណៅមែនអត់ព្រោះថាអីព្រោះថាបតិភិយខនិមិត្តនេះវាជាអារម្មណ៍ឲ្យឧបចារៈសមាធិបានអត់បានជាកាមវិចារៈវាមានសភាពតាំងមាំហើយណៅនេះណៅមែនអត់អត់ទាន់មានសភាពតាំងមាំទេអញ្ចឹងវានឹងអាចវិនិច្ឆ័យបានអត់បានអ្នកណានេះវិនិច្ឆ័យបតិភិយខនិមិត្តឬឧបចារៈបតិភិយខនិមិត្តគេឲ្យរក្សានិមិត្តឲ្យរក្សាឧបចារៈប្រនឧបចារៈកាលឡើងបានអាស័យនេះណាបតិភិយខនិមិត្តមិនអញ្ចឹងត្រូវតែរក្សាវាមែនអត់ដោយគ្នានឹងស្ត្រីដែលមានគោដែលប្រសូតចេញមកហើយនឹងក៏ជាស្ដេចចាស់ក៏ផ្ត់មែនអត់ត្រូវតែរក្សាគោមែនអត់ហាមែនរក្សាស្ដេចទេណារក្សាគោសិនបានស្ដេចនឹងនេះបានដោយគ្នាឧបចារៈនឹងតាំងនៅបានឬនៅវិនិច្ឆ័យបានវាតេតងនឹងបតិភិយខនិមិត្តអញ្ចឹងត្រូវតែរក្សាវាគាត់ប្រាប់ថាបើថាក្នុងថាក្នុងករណីថាម៉េចក្នុងឋានៈថាបើវាកើតហើយបតិភិយកនិមិត្តកើតពុបវាអាចសម្រេចបានឈានបានជួបតគ្នានោះជាការល្អមែនអត់មិញនោះជាការល្អតែបើថាមិនបានយ៉ាងចឹងត្រូវតែរក្សានេះនិមិត្តព្រោះឈាននឹងតាំងនៅបានគឺអាស័យនេះនិមិត្តបើនិមិត្តវិនិច្ឆ័យឈានក៏វិនិច្ឆ័យមែនអត់អញ្ចឹងតើមានកម្មវិធីមួយទៀតថាត្រូវរក្សានេះមិត្តប្រនឈានមិនថាតឧបចារៈមិនថាតអបនាវាតេតទៅនឹងនេះមិត្តត្រូវតរក្សាវាបើមិនរក្សាអញ្ចឹងហើយបានគេប្រាប់ថាម៉េចព
ពេលបានឧកហៈហើយកុំពាកស្បែកជើងពីរជាន់មែនអត់អាដើម្បីមិនឲ្យលឺសំសំលេងរក្សានិមិត្តមិនឲ្យរក្សាឈៀនទេបើនិមិត្តមិនទាន់វិនិច្ឆ័យឈៀនក៏នៅបើនិមិត្តវិនិច្ឆ័យឈៀនក៏វិនិច្ឆ័យអញ្ចឹងគេឲ្យរក្សារក្សានិមិត្តនេះលោកនិយាយមកនេះកណាចាហ្នឹងហើយអាមើលណាអានសេចក្តីគឺនឹងយល់មកលោកញ៉ានេះអញ្ចឹងកន្លែងនេះណាគេចង់ប្រាប់ថាសមាធិពីយ៉ានោះការធ្វើបរិភិខនិមិត្តដែលកាត់ឡើងព្រមជាមួយឧបចារសមាធិនេះការបរិភិខនិមិត្តដែលកាត់ឡើងព្រមគ្នាជាមួយនឹងឧបចារសមាធិមែនអត់នេះនេះថាចេះមើលទៀតតទៀតឲ្យកាត់ឡើងបានជាការលំបាកណាស់នេះឡាมันងាយទេលោកម្ចាស់มันងាយនឹងបានតែហ្មងលោកប្រាប់ឲ្យថាมันងាយនឹងបានទេព្រោះដូច្នោះបើព្រះយោគាវចរធ្វើនិមិត្តនោះឲ្យចម្រើនឲ្យចម្រើនគឺអីហាឲ្យវាកាត់ឡើងបានហើយឲ្យវាតាំងនៅបានហើយនេះឲ្យចម្រើនណាសម្រេចអបនាដោយភ្នែនតែមួយនោះគឺអង្គុយពឹបឧបចារៈអបនាកើតជាប់តគ្នាបានមែនអត់នេះសោតនេះនេះជាការល្អបើមិនអាចទេមិនអាចទេដូច្នេះលោកក៏បីជាអ្នកមិនប្រមាទរក្សានេះមើលនេះដូចស្ត្រីស្អីដែរស្ត្រីកែវរក្សាគោដែលបានពីស្ដាយចក្រពត្តតទៅបុគ្គលនេះនឹងកើតជាស្ដាយចក្រក៏ពត្រត្រូវតែរក្សាគោមែនអត់ឲ្យល្អកុំឲ្យទៅហូបអីប្រទេសហិលពេកកុំទៅដើរលេងអីណាពេកឲ្យល្មមល្មមអាកុំឲ្យផឹកស្រាអីណាតប៉ែអីណាពេកណាអត់កើតទេកាលបើរក្សានិមិត្តទុកបានយ៉ាងនេះសេចក្តីវិនិច្ឆ័យនៃឈៀនដែលបានពោលហើយរមែងមិនវិមិនមានគឺមិនវិនិច្ឆ័យមែនអត់អាតែការរក្សាមិនបានឈៀនដែលពុកបានហើយក៏រមែងវិនេះក៏អត់មានទេដាច់សាបសូន្យបានព្រោះវិនេះទៅតាមនេះនិមិត្តកណាក៏ហ្នឹងឯងក៏កាមរាគៈបង្កើតឡើងចាកើតឡើងទៅបានមិនបើព្រោះអារម្មណ៍ហ្នឹងហើយកាមហ្នឹងចប់ហើយចាប់ហើយស្រែកកំពុងតាកំពុងតាហើរតាមកាលផាប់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 ចោះមកលឺសំឡេងមកបើប្អួយប៉ាប់វ៉ាអូ my god អូ yes មានតែស្អីដើរទៅវិញតយតយតយចូលទៅព្រៃមកវៀនវិញហោះមកទៀតមកទីក៏អូ yeah នេះក៏បើខ្លួនឯងនៅព្រៃអីហូបតែតលងមិនសូវបានហូបឆាក្តៅឆាអន្ទងមែនអត់ចង់មកហូបឆាក្តៅឆាអន្ទងមកបានឆាយេមកចាប់ហើយកាទេស្បៃឲ្យស្បៃចង់មកហូបអីចង់ឡើងមកលេងមកលេងជាមួយចង់មកលេងយាយណាមកលេងនៅក្រុងហ៎គេថាអីប្រហែលមិនមាន iPhone ប្រើចង់មកចុច Facebook ដឹងស្បៃដើរឡើងវិញឲ្យស្បៃដើរបោះចេះតយតយតយហ្នឹងដើរផងយកអាស្អីអាចពោហ្នឹងបោះចេះមកដល់ស្បៃហ្នឹងអស់ហើយអាចអស់លីងអត់មានអីទេអស់លីងហើយអស់លីងហើយអញអត់ដល់បោះពីមុនគេចូលស្ត
អូអាដល់បោះនឹងបោកនឹងបោះស្អីដល់បោះផ្លុំអាកុំអុំកាមមុខនឹងបោកនឹងមុខមានងាអីស្អីមានកង់មានអីណាបោកណាចិត្តតែមានតែបោកអាចាំមួនតទៀតបានណានំមួនមហាឌីកាកន្លែងនេះកំទុកសន្ធិសាននិមិត្តទុកសិនកណាអរិអានសិនអានសិនអានសិនអានអានចាប់មួនឡានជិះតទៀតក្នុងតព194មហាឌីកាអេវិសុទ្ធិមៈវិធិរសានិមិត្តនឹងឯណោះតិចទៀតលើហឹមអានសិផងចាប់ដៃនឹងតព194 194មតួព្រះវិធិរសានិមិត្តនឹងចាប់ថាអានសិផងមហាឌីកាសិផងនៅក្លើវិសុទ្ធិមៈមិនឃើញទេមហាឌីកានៅក្រោមលោកព្រះលោកព្រះលោកព្រះឃើញដាក់អសរលើមហាឌីកាបាទវិធីរក្សានិមិត្តនេះជាវិធីរក្សាក្នុងការរក្សានិមិត្តនោះព្រះយោគាវិចរក៏បីវាវត្ថុ7គឺអវត្តកោចរក្រាមការនិយាយលេះឡោះបុគ្គលភោជនរដូវអិរិយាបថទាំងនេះដែលជាអសប្បាយចិត្តក៏បីខ្សែវត្ថុ7នេះដែលជាសប្បាយចិត្តបើប្រយោគាវិចរណាបដិបត្តិបានយ៉ាងនេះអបណារមែងនៃកើតឡើងក្នុងកាលមិនយូរឡើយនេះបាននិមិត្តហើយបាននិមិត្តហើយត្រូវតែរះសាមែនអត់បើថាវាបើថានឹងអង្គុយមួយអាសនៈតែមួយឬមួយភ្នែនេះវាសម្រាប់ឈានបានក៏ល្អមែនអត់ជាការល្អបើមិនទាន់បានអញ្ចឹងត្រូវតែរះសាបើរះសាហ្នឹងឯងគេហៅថាសបាយៈ7ចាំមែនអត់ពោជួនសេនាសនៈរដូវអីនេះក្តៅពេកក៏មិនបានក្តៅពេកស្អោះតើកាលណាស្អោះអារម្មណ៍យើងគឺតែរឿងស្អោះមែនអត់ឈានក៏វិវិនានិមិត្តក៏ហាយហាយនិមិត្តក៏បាត់វិនាអស់លីងអញ្ចឹងវាអត់កើតទេណាអញ្ចឹងបានប្រាប់ថាមិនមែនចេះតាបានឈានឯណាលឿនលឿនទេលោកចាស់អើយកុំជឿតែរៀនទៅដឹងហើយនេះមកនេះមើលណាអាតទៀតអាចារ្យជប់តទៀតអាមើលណាមើលមហាឌីកាមន់អានមកមន់ភាពផ្សេងគ្នាមហាឌីកាភាពផ្សេងគ្នានៃសមាធិ2យ៉ាងនិវរណៈដែលស្ងប់ប្រមល់ទៅហើយនោះឯងឈ្មោះថាទិលេសដែលស្ងប់ប្រមល់ទៅហើយនោះឯងអធិប្បាយថាព្រះយោគីមិនគប្បីធ្វើនៅការឧស្សាហៈដើម្បីប្រយោជន៍នោះការលោកអាចារ្យបងចិត្តរមែងចាំងំស្មើដោយឧបចារសមាធិប៉ុណ្ណេះសិនចាស់ប៉ុណ្ណេះសិនកន្លែងនេះណាចាស់កណាមានថាចេះចឹងណាកន្លែងនេះអត់ជុលទេណាមហាឌីកានេះភាពផ្សេងគ្នានៃសមាធិ២យ៉ាងនេះកលែងនិវរណធម៌ស្ងប់រងាប់តោហើយនោះឯងឈ្មោះថាកិលេសដែលស្ងប់រងាប់មែនអត់ឃើញអ្ហាកលែងនេះវាអត់មានទេវាមិនមែននៅកលែងនេះទេកលែងនេះមហាឌីកាដែលយើងអានមិនដែលលោកម្ចាស់អានមិននេះចប់ថាប្រយោជន៍នោះព្រះយោគីអធិប្បាយថាព្រះយោគីមិនក៏បីធ្វើនៅការឧស្សាហៈដើម្បីប្រយោជន៍នោះមែនអត់កលែងនេះវាមិនមែនពាក្យអធិប្បាយនៅកលែងទំព័រ193ព្រះមហាឌីកាវិសុទ្ធិមាននៅ193នេះហើយមហាឌីកានៅ194មែនអត់មែនណា
តែ194នេះគឺមហាដីកាបន្ទាត់ពីរបន្ទាត់នេះវាមិនមែនអធិប្បាយកន្លែងនេះទេអ្នកធ្វើសភៅគេអត់បានមើលបត់អត់បានមើលភៀនឆ្នាអត់បានមើលទាំងអត្តកថាដីកាដែលគេផ្ដាក់ទុកកន្លែងណាអត់មើលចេះតវ៉ៃចូលមកនេះកន្លែងនេះវាមានកន្លែងនេះពីអធិប្បាយនៅទំព័រនោះចា191នោះមហាដីកានេះមហាដីកាដែលលោកចាអានមិញនេះនិវរណធរដែលស្ងប់រងាប់ទៅហើយនោះឯងឈ្មោះថាកិលេសដែលស្ងប់រងាប់អធិប្បាយតាព្រះយោគីមិនមែនអត់កន្លែងនេះត្រូវអធិប្បាយនៅទំព័រ191បន្ទាត់ចុងក្រោយចាឃើញអត់និវរណធរទាំងឡាយក៏ត្រមចុះទៅឃើញអត់នេះពីអធិប្បាយនៅកន្លែងនេះវាយត្រឡប់ត្រលិនអស់លេងវាយចង់តែចេញសភៅនេះត្រឡប់ត្រលិនអស់កណាអានចង់ងាប់មិនសិលមិនអានហើយអានទៀតចង់ពាក្យនេះនៅណាតើមើលទៅអូវាមិនមែនអញ្ចឹងពាក្យមហាដីកាដែលឲ្យអានមិនណា194អ្នកដាក់ខាងក្រោមទំព័រ192ចាំមិនត្រូវមែនអត់92មហាដីកាអធិប្បាយ192អធិប្បាយ191មែនអត់អញ្ចឹងវាដាក់ខាងក្រោម192មែនអត់នេះមិនត្រូវមេតដាក់194ហើយតោះអធិប្បាយឡើងអានឹងងប់ក៏មិនយល់ដែរនឹងយកសេចក្តីមកពីកន្លែងណាផងហ្នឹងគណៈអានឡើងវិញបើគណៈទៅមើលបលីទេមិនដឹងថឹងនេះមានអត់ហាហានិវរណធរចាស់និវរណធរដែលស្ងប់រងាប់នេះតំព័រ194ណាណ៎ណាយោអពីបន្ទាត់ហ្នឹងចាព្រះអធិនិវរណធរដែលស្ងប់រងាប់ទៅហើយនោះឯងឈ្មោះថាកិលេសដែលស្ងប់រងាប់ទៅហើយនោះឯងអធិប្បាយថាព្រះយោគីມັນក៏បីធ្វើនៅការឧស្សាហៈដើម្បីប្រយោជន៍នោះនេះទាំងពីរបន្ទាត់នេះទៅដាក់ខាងក្រោម192ចាទៅដាក់ទាំងអស់ប្រនេះពីអធិប្បាយនៅកន្លែងនេះហើយទំព័រ192ដីកានេះអធិប្បាយទំព័រ191មែនអត់នេះបានវាត្រូវណាអានចាអានសិលមិនណាអានទៅអូវល់ទៅយប់មិនហ៎បាយបិនក៏ជាបាយបាតហើយបើយើងនេះដែលមិនបានមើលចេញពីបលីមិនដឹងអធិប្បាយកន្លែងណាចាអត់ដឹងញ៉ាគួរមកអធិប្បាយកន្លែងនេះបានត្រូវហើយទៅមើលបលីមែនកណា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 អញ្ចឹងខាងក្រោមបានត្រូវចាស់ការលោកអាចារ្យពោលថានេះបានសេចក្តីទំព័រ194ជាពីអធិប្បាយទំព័រ193មែនអត់មែនណាអាតើបើថានិវរណធរដែលស្ងប់រងាប់ទៅហើយនេះជាពីអធិប្បាយនៅក្នុងទំព័រ191តែវានៅក្នុងឌីកា192មែនអត់នេះបានវាត្រូវដាក់តែរវល់អស់ហើយអាយើងបើកវល់ហើយចាទីណាហើយបើមកវល់អញ្ចឹងទៀតដឹងតែវល់ហ្នឹងចាអញ្ចឹងអត់ទេណាកន្លែងនេះទៅកន្លែងនោះមិញអើមើលសេចក្តីកន្លែងនេះក្រាអធិប្បាយស្ដាប់ក៏ថាម៉េចនិវរណធរដែលស្ងប់រងាប់ទៅហើយនោះឯងឈ្មោះថាកិលេសដែលស្ងប់រងាប់ទៅហើយនោះឯងអធិប្បាយថាព្រះយោគីមិនក៏បីធ្វើនៅការឧស្សាហៈដើម្បីប្រយោជន៍នោះអានេះមានន័យថាម៉េចមានន័យថាឧបចារៈគឺធ្វើទុលទីគ្រប់ប្រការអូហូមានការអភិវឌ្ឍមិញអធិប្បាយមិនមែនអត់ប្រឧបចារៈវាគ្រប់សង្កត់ហើយតើកិច្ចរបស់វាគឺប
ប្រតិបត្តិចំពោះនីវរណធម៌ដោយត្រង់មែនអត់តែអង្គឈានប្រកាសច្បាស់ហើយនៅតែដែលអង្គឈានច្បាស់នៅណានៅនឹងអាបបណាអញ្ចឹងអាបបណាមិនចាំបាច់ទៅមានសេចក្តីខ្វល់ខ្វាយឧស្សាហៈដើម្បីគ្រប់សង្កត់នីវរណធម៌ទៀតទេណាគ្រប់សង្កត់ហើយឧបចារៈមែនអត់នេះសេចក្តីគឺមកអញ្ចឹងបានវាត្រូវគ្នាអាយើងចឹងមកនិយាយគ្នាស្រូវខ្លះបានមួយលមួយខែលប្រហែលខែហ្នឹងអើយលោកព្រះឲ្យលោកព្រះអេដល់ម៉ោងមែនណានៅទៀតដល់មន់តទៀតគណៈចង់ឲ្យចាប់ប្រព័ន្ធហ្នឹងមន់ចាស់កាលលោកអាចារ្យពោលថាកាលលោកអាចារ្យពោលថាចិត្តរវែងតាំងមកស្មើដោយឧបចារសមាធិដូច្នេះពីពលក៏យកជាការបានដោយអត្ថាសមាធិក្រៅពីឧបចារសមាធិក៏មានព្រោះហេតុនោះលោកបំណងសំដែងសមាធិក្រៅពីឧបចារសមាធិនោះទើបផ្ដើមពាក្យថាពិតហើយសមាធិមាន2យ៉ាងដូច្នេះជាតាមពាក្យថាដោយអក្សរ2គឺដោយហេតុ2នេះគឺឈានទៅធัวទាំងឡាយឆ្ងាយពីធัวដែលជាបតិបត្តិមួយការដល់នូវទៀតតាំងមកមួយដូច្នេះអាក៏សេចក្តីនេះអត់មានអីទេច្បាស់ក្លែតហើយក៏ថាដោយអាការៈពីរប្រការណាដោយហេតុពីរប្រការគឺឈានធัวទាំងឡាយឈានធัวទាំងឡាយឆ្ងាយពីធัวដែលជាបតិបាអានេះនិយាយដល់អីនេះអូបចារៈមែនអត់មែនទេអាយេដឧបចារៈព្រោះឧបចារៈគ្រប់សង្កត់ធัวដែលជាបតិបាមានណាបតិបានិវរណធัวការដល់នៅភាពតាំងមកនេះនិយាយដល់អីអបណាប្រតាំងមួមព្រោះភៀបអង្ឈានប្រាកតច្បាស់មែនអត់នេះនិយាយដល់ពីវិរៈណានេះដោយអាការៈអញ្ចឹងសមាធិមាន2យ៉ាងគឺឧបចារសមាធិព្រោះគ្រប់សង្កត់នេះវរណាសមាធិដែលជាអបណាដែលតាំងមួមព្រោះអង្ឈានប្រាកតមែនអត់ក៏ដូចតែគ្នាហ្នឹងឯងលោកម្ចាស់កំបាមកយោបនឹងស្អីមកនេះអាមាន2ប្រការណាអាតទៀតមន់អានសភៅមកគណៈចောက်ឲ្យចប់ទំព័រហ្នឹងណាឥឡូវនេះលោកបំណងសំដែងហេតុទាំងនោះដោយភូដែលតាំងចောက်ជាលំនាំផ្លើទៅពលថាក្នុងឧបចារៈភូមិយ៉ាងដូចនេះជាតាពាក្យថាពាក្យថាក្នុងឧបចារៈភូមិគឺក្នុងឋានៈដែលតាំងចោះនៃឧបចារៈសម្បីក្នុងវេលានោះអង្គឈានដែលប្រកាសច្បាស់ដែលដល់ភាពជាមហកតៈនៅមិនទាន់កើតឡើងក៏ដោយសម្បីដូច្នោះចិត្តរមែងតាំងមាំល្អបានក៏ព្រោះអង្គឈានទាំងនោះគ្រប់សង្កត់ធัวដែលជាបតិបត្តិបាននេះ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 ច្បាស់មកណានេះណាពាក្យថាក្នុងឧបចារៈភូមិណាក្នុងខណៈដែលតាំងចុះនៃឧបចារៈភូមិនេះក៏ផែនដីគឺកន្លែងអីកន្លែងដែលសត្វតាំងនៅចុះនៅមែនអត់អាដូចគ្នាភូមិគឺអីគឺឧបចារៈភូមិនេះហើយដែលខណៈដែលតាំងចុះនៃឧបចារៈសូម្បីក្នុងវេលានោះអង្គឈានដែលប្រកាសច្បាស់នេះដែលដល់ភាពជាមហកតៈនៅមិនទាន់កើតឡើងមែនអត់ព្រោះវាជាកាមាវៈចរាមែនអត់នោះមើលក្លើដឹងអាចារ្យនេះអាចារ្យជាកាមាវិចរាបើកាមាវិចរាវិសកតទៀតនេះជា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 7ខណៈនេះយ៉ាងកំពងខ្ពស់នេះជាកាមាវិចរាក៏ដោយសូម្បីដូច្នោះចិត្តរមែងតាំងមួមល្អបាន
ដែលតាំងមមល្អបានព្រោះអីព្រោះវាមានអារម្មណ៍បរិភពខានេះមើលហើយអង្គឈានក៏ប្រកាសដូចគ្នាតែវាប្រកាសត្រឹមតែប្រមាណខណៈ7ខណៈក៏ព្រោះអង្គឈានទាំងឡាយនោះគ្របសង្កត់ធัวដែលជាបតិបនីមកទៅបាត់ហើយនិយាយមុនហ្នឹងនេះដែលវាតាំងមមល្អបានព្រោះអង្គឈានប្រកាសតែប្រកាសត្រឹមតែ7ខណៈតទៅក៏ចុះភវៀងមែនអត់អាចុះភវៀងដូចនឹងកូនក្មេងដែលក្រោកឈររួចហើយក៏ដួលពេលចុះភវៀងវាទទួលអារម្មណ៍អីទូលអារម្មណ៍ចាស់មែនអត់ក៏គឺនិមិត្តទាំង3កម្មនិមិត្តនិងខតិនិមិត្តវាមិនបានទទួលបដិភាទេអញ្ចឹងបានលោកប្រាប់ថាដូចកូនក្មេងក្រោកឈរហើយក៏ដួលទៅវិញអាអាក្រោកឈោហ្នឹងហើយមើលអ្នកណាដែលមានកូនទៅតរោទៅអ្នកណាដែលមានទេអាតទៅទៀតណាតទៅទៀតព្រោះហេតុនោះទៅលោកពលថាចិត្តរមែងតាំងមមបានដោយការលះនិវរណធម៌ដូច្នេះពាក្យថាក្នុងបដិលាភភូមិគឺក្នុងឋានៈដែលតាំងចុះនៃការសម្រេចឈានប៉ិនណាក្នុងវេលានោះចិត្តរមែងតាំងមមល្អបានដោយការកើតឡើងនៃឈានធัวដែលដល់អបណាព្រោះហេតុនោះទើបលោកពលថាដោយការប្រកាសនៃអង្គដូច្នេះភ្ជាប់ពាក្យថាអង្គបាតុភាវេណៈអង្គចូលជាមួយនឹងពាក្យថាចិត្តតាំងសមាហិតាំងហោតិពាក្យថាមិនមែនជាធម្មជាតិដែលមានកម្លាំងគឺមិនមែនមានកម្លាំងដែលកើតហើយមានន័យថាមិនដល់កម្លាំងនៃភាវទីពាក្យថាចិត្តបានដល់ឈានចិត្តពាក្យថារមែងតាំងនៅបានរហូតមួយយប់មួយថ្ងៃឬទាំងយប់ទាំងថ្ងៃលោកពលសំដៅយកវេលាចូលសមាបត្តិលោកអាចារ្យធ្វើទុកក្នុងចិត្តថាសំគួរចម្រើនក្នុងឧបចារភូមិទៅពលថាចម្រើននិមិត្តដូច្នេះអាប៉ុណ្ណេះសិនណានេះសេចក្តីមើលណាចានេះក៏អធិប្បាយទៅច្រើនហើយមិញនោះហើយណាចុះអញ្ចឹងណាមែនអត់អាគ្រាន់មិញអធិប្បាយទៅហើយឥឡូវឃើញណាគណៈអធិប្បាយទៅផ្សំនឹងដីកាផងទៅមើលណាក៏ថាព្រោះហេតុនោះទើបលោកពលថាចិត្តរមែងតាំងមមបានដោយកាលៈនិវរណៈលះនិវរណៈធัวនេះណានេះនិយាយរឿងអីនេះណានេះអាឧបចារៈណាអានចាប់សេចក្តីផងណាលះអ្នកដែលលះនិវរណៈធัวគឺអូបចារៈមិនមែនអបនាទេមែនអត់អបនាគឺការប្រកតនៃអង្គឈានมันចាំបាច់ទៅមានសេចក្តីព្យាយាមដើម្បីលះនិវរៈធោទេអ្នកណានេះលះហើយឧបចារៈអូនោះនេះអីទេណាផងអឺតកណានេះណាមករហូតមកបានកាហ្វេអត់ទៅទៀតពាក្យថាកណងបរិលិយបរិលិយភភូមិគឺក្នុងខណៈដែលតាំងចុះនៃការសម្រេចឈានគឺបានអបណាពិតណាស់ក្នុងវេលានោះចិត្តរមែងតាំងមមល្អបានដោយការកើតឡើងនៃឈានធัวនេះដែលដល់អបបណានេះនេះឯបរិលិយភភូមិគឺដល់អបណាគឺអង្គឈានវាប្រាកតហើយក៏តាំងមមព្រោះហេតុនោះទើបលោកពោលថាដោយការប្រកាសនៃអង្គដូច្នេះភ្ជាប់ពាក្យថាអង្គបាតុភាវេនេះក៏គឺបាស្អីខ្មែរយើងហ្នឹងបាតភូតមែនគណៈនេះបាតភូតគឺហេតុដែលវាប្រកាសចាបាតនេះបាតុនេះប្រកាសនេះដោយអំណាចនៃការប្រកាសនៃអង្គឈានណា
ចូលជាមួយនឹងពាក្យថាចិត្តតាំងសមាធិតាំងហោតិគឺអង្គឈានប្រកាសចិត្តក៏កើតជាសមាធិណាចិត្តតាំងសមាធិតាំងហោតិចិត្តក៏តាំងមមជាសមាធិដោយការប្រកាសនៃអង្គឈាននេះជាប់ពាក្យមកចូលប្រែចឹងអីអាពួកយើងនៅរៀងបលីហ្នឹងទៅខ្វាយបលីឆៅឆៅស្ងៃដាក់កន្លែងណាក៏មិនច្អិនដែរចិត្តជាសមាធិចិត្តគឺកើតឯងឈានតែចិត្តមែនអត់តែក៏អធិប្បាយចិត្តបានដល់ឈានណាចិត្តខាងក្រោមចិត្តជាសមាធិដោយការកើតឡើងឬដោយការប្រកាសនៃអង្គឈានអង្គបាទុភាវេនេះអញ្ចឹងវាចេះបលីវាស្រួលអញ្ចឹងអញ្ចាធីហ្នឹងហើយតែមិនចេះបលីហើយក៏ប្រែតលោប្រយោគគោកឯណាអាហ្នឹងក៏មានទឹកហត់ដែរកាកពេកពាក្យថាមិនមែនជាធម្មជាតិដែលមានកម្លាំងអ្នកណាមិនមានកម្លាំងនេះអ្នកណាឧបចារៈមិនទាន់មានកម្លាំងមែនអត់ព្រោះថាអង្គឈានវាមិនទាន់ប្រកាសច្បាស់ដូចគ្នានឹងអាមបណាមែនអត់គឺមិនមែនមានកម្លាំងដែលកើតហើយមានន័យថាមិនដល់កម្លាំងនៃភាវនីណាបើវាភាវនីពិតប្រកាសត្រូវតែនៅក្នុងអាមបណាពាក្យថាចិត្តបានដល់ឈានណាចិត្តនេះមិនមែនចិត្តស្អីទូទៅទេណាគឺឈានតែចិត្តក៏ប្រាប់ឯតោស៊ីលេបតិដ្ឋាយៈនរោសបញ្ញោចិត្តតាំងបញ្ញញ្ញចភាវយ៉ាងមិនអត់ចិត្តតាំងនឹងគឺសមាធិចិត្តសមាធិគឺអីគឺអាបណាអាបណាគឺឈានណាចិត្តនេះវាមកអញ្ចេះវិញណាដល់ឯណាណៃមើលឆាន់យូរអធិប្បាយណាស់ពីដើមមកហើយណាមកទៀតណាពាក្យថារមែងតាំងមមនៅបានរហូតមួយយប់មួយថ្ងៃទាំងយប់ទាំងថ្ងៃនេះដល់ណានិយាយដល់អីនេះអបណាមែនអត់លោកពោលសំដៅយកវេលាចូលនេះត្រូវអត់នេះនេះចូលឈានសមាបត្តិមិនកើតមួយខណៈដែលយល់ទេណាកើតមួយខណៈហ្នឹងកើតជាអាធិកម្មិកាឈានអានេះកើតជាសមាបត្តិនេះដែលគាត់និយាយនេះណាលោកអាចារ្យធ្វើទុកក្នុងចិត្តថាសំគួរចម្រើនក្នុងឧបចារភូមិតើពោលថាចម្រើននិមិត្តដូច្នេះនេះក៏មានន័យថាចម្រើននិមិត្តគឺរិះសានេះនិមិត្តក៏កាលណារិះសានិមិត្តបានក៏ឈ្មោះថាឧបចារៈសមាធិមិនវិវិនិច្ឆ័យមែនអត់នេះបានគាត់ថាចម្រើននិមិត្តគឺចម្រើនទាក់ទងនឹងឧបចារៈហ្នឹងឯងតែឧបចារៈវាជាប់ទាក់ទងនឹងនេះនិមិត្តតែតាមការពិតនេះត្រូវតែរិះសានិមិត្តដើម្បីមិនឲ្យឧបចារៈវិពីនេះអាសេចក្តីវាវល់មកចេះវិញអាតទៀតអាចាប់តំពួននេះដាក់ឲ្យចាប់ហ្នឹងឯងកុំមកលេងសើចតោះពាក្យថាអសិកវិនិច្ឆ័យហើយឈានដល់បានគឺការវិនិច្ឆ័យនៃឧបចារៈឈានដល់បានបាននិមិត្តនៅមិនទាន់វិនិច្ឆ័យទៅសូម្បីឈានដល់មាននិមិត្តនោះជាអារម្មណ៍ក៏ឈួតថានៅមិនទាន់វិនិច្ឆ័យដល់ឡើយតែបើនិមិត្តវិនិច្ឆ័យហើយព្រោះមានការរក្សាទុកសូម្បីឈានណាមួយដែលបានហើយក៏រមែងវិនិច្ឆ័យទៅដែរព្រោះមានការប្រព្រឹត្តទៅតកតងជាមួយនឹងនិមិត្តនោះព្រោះហេតុនោះដឹកលោកពលថាការមានការរក្សាដូច្នេះជាដើមអាប៉ុន្តែសិនណាចានេះគាត់ថាពាក្យថាសេចក្តីវិនិច្ឆ័យនៃឈានដែលបានក៏មានន័យថាបើឈានគឺវិនិច្ឆ័យនៃឧបចារៈឈានដែលបានឧបចារៈឈានដែលបានវិនិច្ឆ័យព្រោះនៃណាវិនិច្ឆ័យចាអានិមិត្តក៏និយាយចេះបើនិមិត្តនៅមិនទាន់វិនិច្ឆ័យតើមិនអត់នេះ
សូម្បីឈានដែលបានដែលមាននិមិត្តនោះជាអារម្មណ៍ក៏ឈ្មោះថានៅមិនទាន់វិនាសតឡើយតែបើនិមិត្តវិនាសហើយព្រោះគ្មានការរិះសាទោកសូម្បីឈានណាមួយដែលបានហើយក៏រមែងវិនាសតដែរព្រោះមានការប្រព្រឹត្តតោតាកតងជាមួយនឹងនេះនិមិត្តនេះអញ្ចឹងបានគេប្រាប់ថារិះសានិមិត្តឲ្យល្អណោមមកទៀតណានេះរិះសានិមិត្តតែអីតែបើវិបស្សនាមិនចាំបាច់អញ្ចឹងទេតែបើសមថៈត្រូវតែរិះសាព្រះសានិមិត្តណាបើនិមិត្តវិនាសឈានកវិវិនាសដែរព្រោះដែលយើងហ៊ានមកហើយហ្នឹងឧបចារៈមានអីជាអារម្មណ៍បតិភិយខានិមិត្តមែនអត់ពេលបតិភិយខានិមិត្តកើតជាអារម្មណ៍ឈ្មោះថាគ្រប់សង្កត់នេះវរណធម៌មែនអត់នេះវាមកជាមួយគ្នាអាសេចក្តីមានប៉ុណ្ណឹងឯងអធិប្បាយអស់ហើយអោអានតាទៀតហិចណាលោកអាចារ្យពោលថាទីពិតដែលកើតឡើងហើយរមែងជាធម្មជាតិតាំងមកផងដូច្នេះហើយបំណងសម្ដែងអាការៈដែលតាំងមកទើបពោលថាសតិរមែងចូលទៅតាំងទុកបានចិត្តរមែងតាំងបំបានដូច្នេះពិតហើយនិមិត្តតាមដែលបានឈ្មោះថាជាធម្មជាតិដែលតាំងមកនឹងរក្សាទុកបានល្អក៏សម្រាប់ប្រយោគីដែលធ្វើសតិឲ្យចូលទៅតាំងទុកល្អហើយបានឯកកតាក្នុងនិមិត្តនោះម្យ៉ាងទៀតក្នុងទីនេះជាការសង្គ្រោះសម្បញ្ញាទុកដោយសัทธาសតិនិងជាការសង្គ្រោះវិរិយៈទុកដោយសัทธาសមាធិព្រោះมันមានភាពផ្សេងគ្នាចប់មហាដេកាអានេះណាលោកអាចារ្យពោលថានិមិត្តដែលកើតឡើងហើយរមែងជាធម្មជាតិតាំងមួមផងអានេះក៏និយាយដល់ណាហើយនេះតាំងមួមឡហើយណាអបណៃណាដូច្នេះហើយបំណងសម្ដែងអាការៈដែលតាំងមួមទើបពោថាសតិដែលសតិរមែងចូលទៅតាំងទុកបានចិត្តក៏រមែងតាំងមួមដូច្នេះសតិរមែងចូលទៅតាំងទុកបានតាំងទុកនឹងអីចាសតិនេះប៉បតិភិគេមែនអត់អាចាអឺតមើលមុខសតិរមែងចូលទៅតាំងទុកបានចិត្តក៏រមែងតាំងមួមចិត្តរមែងតាំងមួមសតិនេះចូលទៅតាំងអីបតិភិគេចិត្តក៏ឈ្មោះថារមែងតាំងមួមចិត្តហ្នឹងគឺអីអាមួយសតិអាចចិត្តគឺឈានមិនថាតឧបចារៈមិនថាតអាបបណាទេឈ្មោះថាចិត្តក៏ប្រាប់ឲ្យថាចិត្តបានដល់ឈានណាចិត្តមែនអត់ដែលវាតាំងមួមបានក្នុងអារម្មណ៍ព្រោះអាស្រ័យកម្លាំងនៃណាសតិចូលទៅតាំងទៅក្នុងបតិភិគានេះមែនមែនអត់មែនថាតោចិត្តអស់ម៉ងហើយបើមិនឆ្លើយនៅនឹងឯងអត់ឲ្យតាណារេអាអញ្ចឹងពោដល់សតិឈ្មោះថាពោដល់សមាធិមែនអត់អានេះដូច្នេះពិតហើយនិមិត្តតាមដែលបានឈ្មោះថាជាធម្មជាតិដែលតាំងមួមនឹងរិះសាទុកបានល្អក៏សតិហ្នឹងឯងតាំងមួមនៅក្នុងអារម្មណ៍ហ្នឹងរួចហើយបានមានសមាធិក៏សម្រាប់ព្រះយោគីដែលធ្វើសតិឲ្យចូលទៅគេថាឧបឋានកិច្ចចូលទៅសតិនេះចូលទៅតាំងទុកល្អហើយឯអេកកតាក្នុងនិមិត្តនោះអេកកតាគឺនៃណាសមាធិមែនអត់ប្រសតិនេះជាត្រកូលអីចាសិលសមាធិបញ្ញាសតិវិរិយៈសមាធិជាត្រកូលនៃសមាធិមែនអត់មែនណាសម្មាសតិសម្មាវិរិយាមិសម្មាសមាធិជាត្រកូលនៃសមាធិមែនអត់
អញ្ចឹងពោដល់សតិគេឈ្មោះថាពោដល់អេកាខាតាឬពោដល់សម្មាសមាធិជាមួយតែគ្នាមែនអត់ដល់អីវិញទៅណាមានអីវិញមែនណាមានអីវិញប៉ុណ្្នឹងនេះអញ្ចឹងសតិនេះជាត្រកូលនៃសមាធិនិយាយដល់សតិគេឈ្មោះថាសមាធិមកអត់មកហើយមួយយ៉ាងទៀតក្នុងទីនេះជាការសង្គ្រោះសម្បច្ចញ្ញៈនេះຕົកដោយសព្ទាសតិឃើញអត់និងជាការសង្គ្រោះវិរិយៈຕົកដោយសមាធិនោសតិតើមានការរលឹករឿយរឿយសួរថារលឹកនឹងអីនឹងអារម្មណ៍មែនអត់បើរលឹកក្នុងអារម្មណ៍ឈ្មោះថាមានការដឹងសេចក្តីពិតបានអត់បានព្រោះអាស័យកម្លាំងរបស់អ្នកណាសតិតែអ្នកណាដែលដឹងការពិតបញ្ញាមែនអត់ត្រូវហ៎យើងរលឹកក្នុងរូបអារម្មណ៍សន្តមត់ថារលឹករូបអារម្មណ៍អញ្ចឹងរូបអារម្មណ៍នេះរលឹករឿយរឿយនេះវាជាអារម្មណ៍ឲ្យការអានឬការដឹងសេចក្តីពិតគឺអ្នកណាបញ្ញាគឺសំបច្ចញ្ញបច្ចញ្ញាដឹងសេចក្តីដែលពិតបានដោយកម្លាំងនៃសាសតិដែលរលឹកនឹងឯងអញ្ចឹងសតិក៏ឈ្មោះថាទាញសំបច្ចញ្ញាចូលមកទៀតច្រើនណាស់ក៏និយាយមើលនេះចាអានេះចាំខមុកក៏មានចាក៏អធិប្បាយតិចតិចសិនតើខមុកមានទៅទៅនឹងពួកអបនាកាឡើងនឹងជាការសង្គ្រោះវិរិយៈទុកដោយសព្ទាសមាធិនេះព្រោះมันមានភាពផ្សេងគ្នាព្រោះវិរិយៈវាជាត្រកូលឯណាមិញសមាធិមែនអត់បើចឹងតែយកវិរិយៈយកសមាធិមកដោយគ្នាក៏ប៉ណ្ណឹងឯណាកន្លែងហ្នឹងមានអីទេក៏អធិប្បាយទៅវាជ្រៅពេកសរុបមកហើយសតិក៏យកទាំងអីទាំងសមាធិក៏បានយកទាំងសបញ្ញាក៏បានហើយវិរិយៈយកអីទៀតយកសមាធិមកទៀតមែនអត់នេះក្នុងសភៅនេះណាចប់មហាឌីកាថ្ងៃឡើងអាវាស់មែនអត់តែកណាអត់ឡើងទេបានហើយហត់ហ่าអោយសម្រាកទៅមេប្រាប់ថាអោយសម្រាកទៅទៅបានហើយសម្រាកទៅថ្ងៃច្រើនអត់ចាអាយសម្រាប់តែប្រកណាកកដៅដែរតាមសិនសិនកដៅរហូតអត់មានសម្រាប់ហ្នឹងចាំមកកណាប្រឹងឲ្យឆាប់ចាប់កន្លែងហ្នឹងទៅណាមិនស្លឹកយើងនេះមិនថ្ងៃចានេះហ៎ទៀតណាយើងបានច្រើនណាសម្រាប់តិចសម្រាប់បានកដៅថ្ងៃទៅកន្លះថ្ងៃទៅណាឲ្យសុបាយសុបាយអូយពិបាកដល់ហើយចាំមើលតែថ្ងៃនេះតែល្ងាចនេះតែមិនលឿនណាចោយត្រៀមទឹកក្រូចឆ្មាទឹកត្រីផងយកមកចោលបន្ទប់បន្តិចមើលតែមិនលឿនអេណាណាកណាក៏សូមអនុមោទនីបបានតែអ្នកឆ្ងាយបានតែបានពេលបន្តិចផងបងតាំងវិដាមកដល់អត់ដែរឃើញតែញហោកណាចឹងក៏សូមអរគុណយ៉ាងក្រៃលែងចំពោះលោកគ្រូដែលបានបរៀនមកពេញមួយសប្តាហ៍ថ្ងៃហ្នឹងចឹងក៏សូមត្រេកអរនុមោទនាបុណ្យកុសលរបស់លោកគ្រូគ្រប់បែបយ៉ាងហើយក៏សូមចែកជូនឧទ្ទិសបុណ្យដល់
បព្វការីជនរបស់យើងទាំងអស់គ្នាដែលជាអ្នកមានឧបការៈគុណមកលើយើងសូមអ្នកទាំងអស់នោះត្រេកអរអនុមោទនារបស់យើងសូមឲ្យបានជាវិច័យរួចចាត់ទុកគ្រប់គ្រប់គ្នាសូមអនុមោទនាឥទាំងវោធម្មទានំមេត្តាបេតោនំយេតៃនំហោតោតយយោទុក្ខបតាចនន្តំខភយបតាចនភយសោកបតាចនេអតុសាពេបិបានេណោអាកាសតថាចភូមិថាទេវានេគាមហន្តិកាបញ្ញំណោតន្តោចិរង្រក្ខន្តោសាសនង្រក្ខន្តោរាជិណោរក្ខន្តោញាតយោរក្ខន្តោបាណេណោតោណោសតិយតោអនាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រៀងផ្លាត់ហើយក្នុងប្រពន្ធព្រះធម៌សូមព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោណូដល់ខ្ញុំព្រះករុណាអនុមោទនា